ជំរាបសួរបងប្អូនទាំងអស់គ្នា live ផ្ទាល់ពី ពីកម្ពុជា ពីកម្ពុជាសុំ share មួយសិនចាចាំទី share មួយសិន ថ្ងៃនេះរៀប promotion ពិសេសពិ ថ្ងៃ សេស នេះ promotion ជូនឲ្យបងប្អូន promotion មកដល់ខ្មែរភ្លាមគឺ promotion ភ្លាមเนาะបងជូនបងប្អូនហ្មង គេសុខសុខ យើងមានពេកแล้วចាំទីបងប្អូនសុំ share មួយសិន live ផ្ទាល់ពីកម្ពុជាអូកន្លែងនេះ live ពី More in my kitchen នៅកម្ live ពុជា ពី More in my kitchen នៅកម្ពុជានេះឃើញឃើញ share ឲ្យតាមកហើយមកហើយបងប្អូន Hello បង ហឹមសុំ share មួយសិនបងប្អូន live ថ្ងៃនេះได้ភ្លឺជាងថ្ងៃមុនថ្ងៃមុន live ទៅមុខឡើយល្ងិតឆឹង មែនតា សួស្តីជម្រាបសួរបងប្អូនទាំងអស់គ្នាពីប្រទេស កម្ពុជា មកដល់ហើយមកដល់ហើយចា live វគ្គមុននៅអាល្លឺម៉ង់សងថ្ងៃនេះ live មកដល់ខ្មែរបានហើយវីដេអូអត់តន់ចេញទេណា live ឲ្យបងប្អូនមើលមុនហ្មងតែមកដល់ខ្មែរហើយបងម៉ៃមកដល់ខ្មែរកាលណានិយាយប្រាប់បងប្អូនតិចមើល មកដល់សៀមរាបយប់មិញម៉ោង12និង10មីនិ12វិនាទី 12 12វិនាទី អា12 12នាទី បិទសលេងយើងមកដល់ទៅមកដល់យប់មិញបងប្អូនមកដល់ឡើងម៉ោង12 12នាទីយប់អញ្ចឹងមកដល់ភ្លាមគឺ live និយាយvớiបងប្អូនហើយឆ្លៀតធ្វើ promotion ជូនបងប្អូនពិសេសដើម្បីស្វាគមន៍ពួកយើងមិនមែនមកលេងទៀតទេណាមិនមែនមកលេងទៀតទេវគ្គនេះគឺមកមែនហ្មងមកនៅអញ្ចឹងបងប្អូនដែលចង់បានបងប្អូនដែលចង់បាន promotion ពិសេសកុំភ្លេចមើល live ថ្ងៃនេះមើលទាំងអស់គ្នាណាអូខ្ញុំមើលអត់ឃើញ comment សោះមានបងប្អូន comment អត់ខ្ញុំមើលខ្ញុំមើលអត់ឃើញ comment អីទាំងអស់មានបងប្អូន comment អត់ ជួបមក ខ្ញុំចូលមើលសិនបងប្អូនចង់បាន promotion អីគេថ្ងៃនេះខ្ញុំខ្ញុំត្រៀមហើយតែចង់សួរបងប្អូ ចង់សួ នវិញ រលេងសិនណា ចង់សួរបងប្អូន expect វិញ ថាម៉េច ថាថាចង់បាន promotion អីគេចង់បាន promotion ពិសេសប៉ុណ្ណាបងប្អូន ឃើញไหม ចង់បានពិសេសតិចតិចឬក៏ពិសេស ពិសេស ខ្លាំង ខ្លាំងខ្លាំងចង់បាន promotion សូ ប៉ុណ្ណា មជួយឆ្លើយសិនបងប្អូន ឃើញហើយឃើញ comment ហើយបងប្អូន Hello បងប្អូនទាំងអស់គ្នាសួស្តីពីប្រទេសកម្ពុជាពួកខ្ញុំមកដល់ខ្មែរខ្ញុំខ្លាយជាអ្នកសៀមរាបអ្នកកម្ពុជាវិញហើយហើយនេះខ្លាយទៅជាអ្នកអ្នកកម្ពុជាហើយនេះ ប៉ុន្តែអត់តត្រឡប់នឹងមកកម្ពុជាទេចាទៅតែភ្ញាក់ពីគេងចាប់យកមកឡាយមក មែនដោយសារមកមកពីអាល្លឺម៉ង់មិនតែមកផ្លែទេបងប្អូនពីតែណូបេលីនដល់តែណូសៀមរាបប្រហែលជា30ម៉ោង 30ម៉ោងហើយម៉ោងខុសគ្នាអញ្ចឹងបងម៉ៃគ្រាន់តែព្រឹកមិញគាត់អត់គេងទេយើងគេងអត់គេងគាត់ភ្ញាក់ដល់ពេលងាកមិញគឺគេងទៅតែភ្ញាក់ទេខ្ញុំថាអូយឆ្លៀតឡាយជាមួយបងប្អូនបន្តិចពួកយើងទៅតែមកដល់ខ្មែរសូម promotion ជួបបងប្អូនឲ្យពិសេសបន្តិច promotion ក្នុងឆ្នាំថ្មីនេះ promotion ដែលខ្ញុំពួកខ្ញុំទៅទៅមកដល់ខ្មែរព្រោះឥឡូវមកនៅខ្មែរហើយខ្លាចជាអ្នកចិត្តខាងមួយបងប្អូនទាំងអស់គ្នាធ្វើ promotion ឲ្យពិសេសបងប្អូនចង់បាន promotion មិនដែរចង់បាន promotion មិនដែរអាច comment ប្រាប់បានប៉ុន្តែ promotion ដែលខ្ញុំរៀបចំថ្ងៃនេះដឹងតែពិសេសហើយបងមកស្អាតអូយបងប្អូនថ្ងៃនេះអត់មានអារម្មណ៍ថាខ្លួនឯងស្អាតទេចាព្រោះចុះពលិហោះមកតបមួយទឹកកក់សក់ទេរវល់មែនតើ ចូលមកម៉ៃទៅក្រោយឃើញស្អាតអត់ចាក្រោយ មកមកទៅក្រោយ មិនអត់ហ៊ានប្រាប់ទេ Welcome back to our homeland Cambodia អរគុណច្រើនបងអរគុណឥឡូវបងប្អូនចង់ស្ដាប់ promotion ខ្ញុំអត់ឬមួយក៏បងប្អូនអ្នកចង់សុំ promotion ខ្លួនឯងតែខ្ញុំធានាថាត្រៀមជូនបងប្អូនដល់តែពិសេស promotion នេះតាំងពីលក់មកយើងលក់ប្រហែលនេះប្រហែលមួយឆ្នាំកន្លះណា ឆ្នាំកន្លះ មួយឆ្នាំកន្លះហើយទៅធ្វើ promotion ហ្នឹងបានតែម្ដងគត់ធ្វើឡើងនេះគឺលើកទី2ឯងបងប្អូនដែលខ្លះទិញតន់ ត្រៀមសិនបងប្អូន ត្រៀមសិនត្រៀមសិន promotion នេះគឺថាសុំតទៅបងប្អូនតំណាងចែកចាយហើយខ្ញុំអត់ងាយធ្វើទេខ្ញុំលក់មកចូលចិត្ត2ឆ្នាំហើយខ្ញុំធ្លាប់ធ្វើ promotion ហ្នឹងតែម្ដងគត់ម្ដងគត់ពេលហ្នឹងគឺពេលដែលខ្ញុំចេញនេះពេលដែលខ្ញុំចេញរសជាតិថ្មីរសជាតិសឹកតើខ្ញុំបានធ្វើ promotion ហ្នឹងប៉ុន្តែក្រោយមកទៀតគឺអត់ដែរធ្វើ promotion ហ្នឹងទេអញ្ចឹង promotion នេះធានាថាពិសេសបងប្អូនត្រៀមឲ្យហើយដឹងតែអត់ងាយមានហ្មង promotion ហ្នឹងខ្ញុំធ្វើជូនបងប្អូនម្ដងដោយសារទៅទៅមកដល់ខ្មែរអញ្ចឹងទៅដើម្បីឲ្យបងប្អូនបានទិញយកទៅសាកយកទៅអីអញ្ចឹងណាហើយបងប្អូនដែលឈ្នះ challenge 3នាក់ក៏ខ្ញុំរើសហើយដែរថ្ងៃស្អែកខ្ញុំនឹងផុសអ្នកឈ្នះម្ដងម្នាក់ម្ដងម្នាក់ប៉ុន្តែខ្ញុំទៅទៅមកដល់បងប្អូនអ្នកអធិស្ឋានគ្រឿងលេតបន្តិចស្អែកគឺចាប់ផ្ដើមផុសអ្នកឈ្នះ3នាក់ឯងឥឡូវនិយាយ promotion ប្រាប់បងប្អូនឲ្យហើយណោះ តោះឥឡូវ កុំឲ្យបងប្អូនចាំយូរ បាទ promotion ថ្ងៃនេះគឺពិសេសហើយបងប្អូនម្សិលនៅ page ធម្មតាមកកញ្ចប់ 15,000រៀល ចុះថ្ងៃនេះមិនលក់មិនដែរថ្ងៃនេះ ថ្ងៃនេះមកកញ្ចប់តែ10000រៀលទេបងប្អូន 3កញ្ចប់30000 3កញ្ចប់30000 អាយ៉ាយ៉ា មានតែក្នុង live live ចប់គឺចប់ហើយ promotion ថ្ងៃនេះបងប្អូន សាហាវមែន គឺ3កញ្ចប់30000ដែលខ្ញុំធ្លាប់ធ្វើ promotion តែម្ដងកត់តាំងពីខ្ញុំលក់មកជិត2ឆ្នាំហើយណា promotion ហ្នឹងគឺពេលដែលខ្ញុំចេញរសជាតិស្ទឹកតើឥឡូវចេញ promotion ហ្នឹងជូនបងប្អូនម្ដងទៀតដោយសារតែអបអរក្នុងឱកាសខ្ញុំមកនៅខ្មែរវិញគឺលក់ជូនបងប្អូន3រសជាតិ3កញ្ចប់ហ្នឹងតែ30000ដូចគ្នាអញ្ចឹងបងប្អូន comment យកក្នុង live ឥឡូវហ្នឹងណា3កញ្ចប់30000អត់ដែលមានអត់ដែលងាយមានទេតាមពីលក់មកទៅ promotion ម្ដងកូនឥឡូវលើកទី2ណាបងប្អូនធម្មតាមកកញ្ចប់15000 2កញ្ចប់30000 3កញ្ចប់45000 45000ណាឥឡូវ3កញ្ចប់តែ30000ទេអញ្ចឹងបងប្អូនចង់បានតម្លាក់លេខតម្លាក់ទីតាំងក្នុង comment ឬក៏ chat ចូល page ឲ្យ3កញ្ចប់30000ពិសេសតែប៉ុណ្្នឹងឯងក៏មានលើសនឹងទៀត អូគេតែពិសេសខ្លាំងហើយ មាន ប៉ុន្តែ លើសនឹងទៀត មានលើសទៀតបងប្ មាន អូន លើសនឹងទៀត OK បងម៉ៃនឹងនិយាយ promotion ធំម្ដង អឺអ្នកកំងទីពីមុន 6កញ្ចប់ អាអឺ20អ្នកតែកំងមុនបានកដោមួយទៀត ចំទៅទៅទៅថាម៉េច 20អ្នកតែកំងមុនបាន 20អ្នកដែលកំងមុន បានកដោពិសេសមួយទៀត អីគេ បាទប្រាប់អត់ ប្រាប់ឲ្យហើយ ដូចចាំចាំអ្នកកំងមុនហើយចាំ ឥឡូវ ប្រាប់ បងប្អូនចង់ស្ដាប់ promotion កាន់តែពិសេសអត់ promotion នេះកាន់តែពិសេសទៀត សម្រាប់20អ្នកតែកំ តាម ងមុន តាមមានតែ20ឯហ្នឹងហើយ 20ទេ មានតែ 20 20 គត់មិន200មិន2 20 មានតែ20ទេចា មានតែមួយទៀត ចា free អញ្ចឹងសម្រាប់បងប្អូនដែលយក5កញ្ចប់មានតែ20ប្រអប់ទេណាបងប្អូន promotion នេះគឺមានតែ20ប្រអប់ទេដោយសារផ្ទះយើងនៅសល់តែ21ផ្ទះទេក្នុង stock ផ្ទះខ្ញុំគឺសល់តែ21ផ្ទះអញ្ចឹង promotion នេះខ្ញុំធ្វើជូនបងប្អូនបានតែ20ទេណាបងប្អូនពេលដែលបងប្អូនយក5កញ្ចប់ថែមផ្ទះមួយទៀតសម្រាប់បងប្អូន20នាក់20នាក់ណាយក5កញ្ចប់50000បានផ្ទះមួយទៀត promotion នេះដឹងអត់ដែរមានទេខ្ញុំអត់ដឹងនិយាយថាមិនទេនិយាយមែនធ្វើឲ្យបុកពោះខ្លួនឯងបុកបុកដែរនេះ ព្រោះតម្លៃនេះគឺវាពិសេសខ្លាំងបងបងតម្លៃចែកចាយខ្ញុំសូមអធិស្ឋានដូចខ្ញុំនិយាយចឹងតាំងពីខ្ញុំលក់មកខ្ញុំទៅធ្វើ promotion ហ្នឹងជាលើកទី2ទេដោយសារអីដោយសារតែ promotion លើកទី1កាលពីខ្ញុំចេញរសជាតិថ្មីរសជាតិសឹកតើយបងប្អូនប៉ុន្តែលើកនេះខ្ញុំធ្វើជាលើកទី2ដោយសារអីខ្ញុំមកដល់មកនៅស្រុកខ្មែរអញ្ចឹងហើយចង់មានអីពិសេសជូនបងប្អូនអរគុណបងប្អូនដែលតែងតែស្រឡាញ់គ្រប់គ្រងពួកយើងរហូតមកអញ្ចឹងបងប្អូនយក3កញ្ចប់30000យក5កញ្ចប់50000ថែមផ្ទះមួយបានតែ21អ្នកដំបងទេ21អ្នកដំបងទេចាអញ្ចឹងបានតែ21អ្នកដំបងទេតែបាន5កញ្ចប់គឺបានផ្ទះមួយ5កញ្ចប់50000បងប្អូនតម្លៃនេះគឺតម្លៃនេះគឺពិសេសខ្ញុំនិយាយមែននិយាយមែនគឺភើតពោះហ្មងប៉ុន្តែសូមអធិស្ឋានប្រាប់មុនឲ្យហើយអត់មាន free ដឹកទេបងប្អូនខ្ញុំអត់ free ដឹកទេណាតម្លៃនេះគឺ free ដឹកទៀតគឺចាប់បដ ாய் ចាប់ហ្មង បាទ free ដឹកអត់ចំណេញយើង នេះអត់ចំណេញខាត ខាត ខាតព្រោះលក់នេះគឺលក់សឹងអត់ចំណេញទេបងប្អូននិយាយមែនណាអញ្ចឹង ជនជាតិមកបាន ជនជាតិអឺជនមូស្លីមមែនហូបបានបងប្អូនអត់មានអត់មានប្រើអីទេក្នុងហ្នឹងគឺមានតែម្សៅម្សៅធ្វើនំយើងមានស្ករមានអឺរសជាតិវ៉ានីឡាឬក៏រសជាតិសូកូឡាឬក៏សតែតែអត់មានសារធាតុអីដែលប៉ះពាល់ដល់បងបង បាទ រួយប៉ះពាល់ដល់បងប្អូនអឺញ៉ាំអត់បានទេណាបងប្អូនអញ្ចឹងបងប្អូនដែលចង់បានលឿនបងប្អូនជួយ chat ចូល page ហើយសម្រាប់បងប្អូនដែល comment ខ្ញុំសូមអធិស្ឋានទុកមុនបើសិនជាការឆ្លើយតបយឺតយ៉ាវប៉ុន្តែខ្ញុំដាក់បុគ្គលិកស្អែកត្រៀមឆ្លើយជូនបងប្អូនទាំងអស់គ្នាហ្មង ចឹងមានន័យថាជនជាតិមូស្លីមញ៉ាំបានជនជាតិ Buddhist ញ៉ាំបានជនជាតិសាសកាន់សាសនាគ្រីស្ទក៏ញ៉ាំបាន ជនជាតិអីក៏ញ៉ាំបានដែរខ្មែរអាល្លឺម៉ង់ញ៉ាំបានទាំងអស់ណាបងប្អូនហើយមួយវិញទៀតសម្រាប់បងប្អូ ចិន នដែល យ៉ាប៉ុនក៏បានដែរអីក៏បានដែរ អញ្ចឹងមួយទៀតសម្រាប់បងប្អូនដែលតែងយកយកទៅគាត់តែងសួរថាកូនក្មេងប៉ុណ្ណាញ៉ាំបានណាបងប្អូននិយាយទៅកូនក្មេងញ៉ាំបានដោយសុវត្ថិភាពដោយសារតែម្សៅនំយើងខ្ញុំនិយាយតាមត្រង់គឺជាតិស្ករគឺវាតិចខ្លាំងមែនតើបងប្អូនដែលធ្លាប់តែញ៉ាំនំគេផ្អែមហើយបងប្អូនមកញ៉ាំនំខ្ញុំខ្ញុំធានាថាវាអត់ផ្អែមទេអញ្ចឹងបងប្អូនចូលចិត្តផ្អែមបងប្អូនត្រូវថែមស្ករឬថែមទឹកដោះគោខាប់ថែមទឹកសូកូឡាដោយខ្លួនឯងណាបងប្អូនដោយសារតែរបស់ខ្ញុំគឺអត់សូវផ្អែមទេដល់ដោយសារខ្ញុំចង់ឲ្យកូនក្មេងក៏គាត់អាចញ៉ាំបានដោយសុវត្ថិភាពដែរប៉ុន្តែប៉ុណ្ណាប្រហែលខែញ៉ាំបានគឺនៅពេលដែលគាត់មានធ្មេញបងប្អូនគិតតែគាត់ចេះតាពីចេះញ៉ាំបានបងប្អូនអាចជៀនឲ្យគាត់កាន់សាកញ៉ាំបានហើយប៉ុន្តែបើឲ្យខ្ញុំកំណត់ខែ8ខែ10ខែញ៉ាំបានអាហ្នឹងយើងអាចកំណត់ដែរដោយសារការលូតលាស់របស់ក្មេងពេលមួយមួយក៏វាខុសគ្នាដែរមែនទេបងម៉ៃក្មេងខ្លះទៅទៅ7ខែចាប់ដល់ដល់ធ្មេញ2ក្មេងខ្លះ10ខែអត់ទាន់មានធ្មេញទេអញ្ចឹងអាហ្នឹងគឺអធិស្ឋានបងប្អូនជួយមើលជាក់ស្ដែងតាមរយៈកូនបងប្អូនអញ្ចឹងទៅ តែតែមានថ្មិញតាពីញ៉ាំ ហ្នឹង បាន ហើយទៅពេលដែលបងប្អូនចាប់ផ្ដើមឲ្យគាត់រៀនញ៉ាំបងប្អូនអាចឲ្យគាត់ញ៉ាំបានហើយហើយខ្ញុំនិយាយមែន promotion នេះគឺខ្ញុំទៅធ្វើពីរដងហើយយើងលក់ ចូលដល់ឆ្នាំថ្មីនេះលក់ជិត2ឆ្នាំហើយបងប្អូនម្សៅនៅប្រទេសខ្ញុំមិនមែនទៅតែលក់ពេលដែលសង្គ្រាមមិនមែនទៅតែលក់ពេលដែលចេញផលិតផលខ្មែរគេធ្វើផលិតផលខ្មែរបានលក់ទេជាក់ស្ដែងខ្ញុំលក់ទៅតាំងពីមុនសង្គ្រាមគ្រាន់តែថាមុនសង្គ្រាមយើងលក់អត់សូវដាច់ទេលក់អត់ឈ្នះផលិតផលអ្នកចិត្តខាងទេផលិតផលនេះខ្ញុំមកនិយាយតាមត្រង់លក់តិចតិចមែនតើទៅតែពេលបងប្អូនចាប់ដើមពីអេកាហើយបងប្អូនចុះប្រើរបស់សៀមរបស់អ្នកចិត្តខាង សួរលក់មិនពី របស់សៀមបាត់បងប្អូនចាប់ដើមមកគ្រប់គ្រងផលិតផលខ្មែរព្រោះរបស់យើងរូបមន្តអាល្លឺម៉ង់តែផលិតនៅក្នុងស្រុកខ្មែរណាមិញម៉ាក់ខ្ញុំបោះប្រយងមកថាមានបងប្អូនចូលមើលថ្មីថ្មីក៏តាមអត់តាន់ទេអញ្ចឹង promotion នេះគេខ្លះបងម៉ៃ ណែនឹងអញ្ចឹង promotion ពិសេសធម្មតាមកកញ្ចប់15000រៀលពីរកញ្ចប់80000បែកញ្ចប់45000ប៉ុន្តែណៃនេះមកកញ្ចប់តែ10000រៀលទេបងប្អូន 3កញ្ចប់30000 3កញ្ចប់30000 promotion នេះមានតែក្នុង live ណាបងប្អូនបិទ live ចាប់គឺចាប់ហើយពួកអីខ្ញុំអាចនឹងចាំបានទេយើងប៉ះពាល់បងប្អូនតំណាងចែកចាយអីចឹងណាប៉ុន្តែខ្ញុំសុំមួយថ្ងៃឯងបងប្អូនតំណាងចែកចាយដោយសារតែខ្ញុំចង់ឲ្យបងប្អូនខ្លះក៏បានយកទៅសាកយកទៅភ្លក់បងប្អូនដែលតែងស្រឡាញ់គ្រប់ត្រូលយកទៅពួកខ្ញុំខ្ញុំទើបទៅមកដល់ខ្មែរអញ្ចឹងទៅចង់មានអី special ជូនបងប្អូនអញ្ចឹង3កញ្ចប់30000បងប្អូនធម្មតាខ្ញុំនិយាយមែនណាធម្មតា30000បានតែ2ទេព្រោះម្សៅនំខ្ញុំមកកញ្ចប់15000រៀលអញ្ចឹងបងប្អូន30000បានតែ2កញ្ចប់ទេតែថ្ងៃនេះ3កញ្ចប់បាន3 30000បាន3កញ្ចប់ចា30000 3កញ្ចប់ feedback មួយផង ចា feedback feedback មួយ feedback នៅណាចេះ feedback ហើយអឺសូមអធិអធិស្ឋានបងប្អូនអា promotion ហ្នឹងល្អពីកំងបែកកញ្ចប់ ការតា ចា វ៉ាវ Hi sister, your pancake is the best. I love it. I had a little bit of coconut milk. It's so tasty. អូបងដាក់ទឹកទឹកខ្ទិះដូងក៏ឆ្ងាញ់ដែរបងមីកាចាហ្នឹងហើយបងចង់អរគុណមែនតើហើយសម្រាប់បងប្អូនកំងជួយកំងតម្លាក់យកឥឡូវព្រោះចាប់ live គឺខ្ញុំលេងមាន promotion នេះហើយដូចខ្ញុំនិយាយអញ្ចឹងណា3កញ្ចប់30000តែថ្លៃសេវាដឹកខ្ញុំអត់ free ទេហើយខ្ញុំផ្ញើចេញពីសៀមរាបទៅខ្ញុំដាក់ជូនបងប្អូនគ្រប់គ្នាតាមតាវរៈប៊ុនថាមណាបងប្អូនដោយសារតែងាយស្រួលយើងរៀបចំដាក់វរៈប៊ុនថាមទៅអញ្ចឹងបងប្អូន chat ចូល page ទៅហើយមួយវិញទៀតមានលើសពីនឹងទៀតណា អូមានលើកពីហ្នឹង លើស ទៀត ពីនឹងទៀតបងប្អូនយក5កញ្ចប់ម្សៅនៅប្រភេទ5កញ្ចប់50000 5កញ្ចប់50000 21នាក់ដែលបងប្អូនកំងដំបងវេលុយដំបង21នាក់គឺបានថែមកូនផ្ទះមួយទៀត OK 50000ហើយបាន5កញ្ចប់ហើយផ្ទះមួយទៀតលក់នេះគឺថាលក់ទាំងភ័យខ្លួនឯងដែរចាមែនចឹងបងប្អូនដែលចង់បានកូនផ្ទះអាចយកបានណា5កញ្ចប់50000គឺបានថែមកូនផ្ទះមួយបងប្អូនអាច comment តម្លាក់លេខយកក្នុង comment ក៏បានបងប្អូន chat ចូល page ក៏បានដែរហើយ promotion នេះខ្ញុំធានាថាអត់ដែលមានទេព្រោះតាំងពីលក់មកជិត2ឆ្នាំហើយហើយខ្ញុំលក់ទៅតែ promotion ហ្នឹងគឺ2ដងកូដម្ដងគឺពេលចេញរសជាតិថ្មីហើយ2ដងហ្នឹងគឺដោយសារតែខ្ញុំមកនៅខ្មែរខ្ញុំនិយាយទៅគឺ បាទ រំភើបមែនតើចា បាទបងប្អូន5កញ្ចប់កន្ទះមួយសម្រាប់20 20នាក់ដែលកំងមុន 21នាក់ព្រោះផ្ទះមានតែ21ទេ បា ចា នតែ50000ទេធម្មតា50000បានតែបែកកញ្ចប់កន្លះអត់ដល់កន្លះទៀតណា បាន3កញ្ ណៃ ចប់ នឹង5កញ្ចប់ហើយកន្ទះមួយទៀត ចា សម្រាប់ ចឹងបងប្អូនចង់ 21 បាន នាក់ដែលកំងមុន ចឹងបងប្អូនចង់បានក៏មកឥឡូវបានហើយមានសំណួរអីចង់សួរក៏អាចសួរបានដែរណាថ្ងៃនេះមិនមែន live ត មានតែ live promotion លក់ សតទេ live បាទមាន promotion សំ ផ ណួរខ្លះ ង live promotion ផងឈាននិយាយលេងមួយបងប្អូនផងអញ្ចឹងណា បាទចង់ដឹងពីជីវិតយើងនៅខ្មែរ ចង់ដឹងពីជីវិតនៅខ្មែរ មូលហេតុ ចង់ដឹង ដែល មិនមកនៅខ្មែរអីក៏សួរបានដែរចាព្រោះ យើង ឥឡូវ មានគម្រោ យើង ងអីទៀតឆ្នាំ យើង នេះ ខ្លាយទៅជាអីគេអ្នកចិត្តខាងមួយគ្នាឯងបងប្អូន បាទ ហើយបងប្អូនខ្ញុំឆ្លើយមុនឲ្យហើយបងប្អូនខ្លះក៏អាសាសួរថាហេតុអីបានមកនៅខ្មែរវិញអញ្ចឹងណាបងប្អូននិយាយទៅពួកខ្ញុំសម្រាប់ខ្ញុំផ្ទាល់តាំងពីដើមមកមានគម្រោងថាទៅអាល្លឺម៉ង់គឺទៅតែរៀនទេតែរៀនចប់គឺមកវិញហើយ បាទ ប៉ុន្តែដល់ពេលស្គាល់គ្នាមួយបងម៉ៃអញ្ចឹងទៅដំបូងឡើយក៏អត់ដឹងថាគាត់ចង់មកនៅវិញអត់ដែរប៉ុន្តែខាងនេះចង់មកខ្មែរវិញជាងខ្ញុំទៀត បាទ អញ្ចឹងហើយក៏រៀនចប់ភ្លាមគឺមកវិញទាំងអស់គ្នាគឺមកនៅខ្មែរដែរទៅមកដល់បានអេតបាន24ម៉ោង អត់ វិញ ដល់21អូយ អូយបងម៉ៃនេះនៅចិត្តលេចឡើយណាបងប្អូនមកគេមកគេភ្ញាក់គាត់គេងហ្នឹងហើយ បាទ អូយ background លឺខ្លាំងណាស់ background background រំភើបមែន background លឺខ្លាំង តែសារ ណាស់ promotion ពិសេសហ៎ រ promotion ំ ធំ ភើប ធំ ជាមួយនឹង promotion ខ្លាំងណាស់ background បាទ ចាហ្នឹងហើយអញ្ចឹងអញ្ចឹងបងប្អូនចង់បានគឺអាចកំងឥឡូវបានខ្ញុំ promotion ជូនបងប្អូនហើយមួយវិញទៀតគឺចង់មកនិយាយលេងបងប្អូននឹងឯងចង់ប្រាប់ថាពួកខ្ញុំមកដល់ខ្មែរហើយឥឡូវយើងខ្លាចជាអ្នកចិត្តខាងហើយទើបតែមកដល់អត់ទាន់បាន24ម៉ោងទេប៉ុន្តែឆ្លៀតឆ្លៀតព្រោះអីអរគុណបងប្អូនដែលតែងតែស្រឡាញ់គាំទ្រពួកខ្ញុំអញ្ចឹងណាអញ្ចឹងយើងពុំចង់មានអីពិសេសជូនបងប្អូនហើយមួយវិញទៀតខ្ញុំបញ្ជាក់ជូនបងប្អូនភាសាទៀតសម្រាប់អ្នកដែលបានចូលរួមលេង challenge ខ្ញុំក៏ខ្ញុំនៅតែមានកដោនិងប្រកាសអ្នកឈ្នះចាប់ពីថ្ងៃស្អែកនេះតទៅខ្ញុំ relate បន្តិចដោយសារតែខ្ញុំរវល់ fly ខ្ញុំទើបតែមកដល់ខ្មែរទេខ្ញុំអត់ទាន់បានរៀបចំអាហ្នឹងអញ្ចឹងអ្នកឈ្នះគឺខ្ញុំរើសហើយហើយ3នាក់ហើយនឹងអ្នកដែលបានកដោលើកទឹកចិត្តក៏បានដូចគ្នាគាត់ថាឈ្នះ live promotion សិនអញ្ចឹងណាហើយមួយសម្រាប់ម្សៅនៅប្រទេសយើងមិនមែនទៅតលក់ឯណាបងប្អូនមួយឆ្នាំកន្លះចិត្ត2ឆ្នាំហើយលក់តាំងពីមុនសង្គ្រាមយូរមែនតើជាវិញបងប្អូនតាំងគ្រាន់តែឥឡូវគ្រប់គ្រងផលិតផលខ្មែរចេញមកផលិតផលខ្មែរផលិតផលខ្ញុំអត់មែនទៅតែធ្វើក្នុងកំឡុងពេលយើងមានបញ្ហាសង្គ្រាមនឹងទេយើងធ្វើមកមួយឆ្នាំកន្លះហើយតែពីដំបូងលក់អត់ដាច់ទេលក់អត់តន់លក់អត់ឈ្នះផលិតផលអ្នកចិត្តខាងទេលក់អត់ឈ្នះផលិតផលសៀមទេនិយាយតាមត្រង់ បាទ ប៉ុន្តែទើបតែឥឡូវបងប្អូនបើកចិត្តគ្រប់គ្រងមែនតើអញ្ចឹងទៅបាទបងប្អូនចាប់ផ្ដើមស្គាល់តគ្នាពីមួយទៅមួយអញ្ចឹងទៅណាបងប្អូន មនុស្សខ្លះអាចគិតថាវាថ្លៃបន្តិចប៉ុន្តែចង់និយាយថាមកពីយើង មានក្រុមហ៊ុនតូចយើងអត់មានរោងចក្រធំទេយើងមានតែកន្លែងនៅយើងណា កន្លែងយើងផលិតហ្នឹង ប៉ុន្តែសំខាន់ផលិតបានខ្លួនឯង ហ្នឹង ផលិតបាននៅ ផលិតក្នុងស្រុក ផលិតបាននៅក្នុងស្រុក ចា ជាមួយនឹង បុគ្គលិកខ្មែរ បងបុគ្គលិកខ្មែរ បុគ្គលិកខ្មែរនិយាយទៅ បាទ ចាខ្ញុំស្រឡាញ់គ្រួសារប្អូនស្រីណាស់ចូលចិត្តមើលវីដេអូធ្វើម្ហូបគ្រប់វីដេអូអរគុណច្រើនបង បាទ អរគុណបងចង់មើលវីដេអូ ច្រើន ខ្ញុំធ្វើម្ហូបអីគេក៏ comment បានដែរខ្ញុំនិយាយតាមត្រង់ពេលខ្ញុំនៅអាល្លឺម៉ង់ខ្ញុំធ្វើម្ហូបធ្វើអីពេលខ្លះវាពិបាករកគ្រឿងផ្សំមែនតើ អូ វាអត់ដឹងថាទៅខ្វះអានេះខ្វះអានោះជួនកាលធ្វើអត់ចេញទេដល់ពេលហើយអឺមុនគិតថាយ៉ាងចាំមើលតែមកដល់ខ្មែរចេញធ្វើវីដេអូនេះធ្វើវីដេអូនោះធ្វើម្ហូបនេះម្ហូបនោះឲ្យបងប្អូនមើលឲ្យប្លែកម្ដងស្រាប់តែមកដល់ខ្មែរនឹកលេខឃើញបងប្អូនអើយដល់អញ្ចឹងកប់ទុកបដ ாய் Can you write the promotion in the comment? អឺ admin ចាំជួយរាយ promotion ដាក់ក្នុង comment មួយទៅ admin ហ្នឹងហើយអញ្ចឹងបងប្អូនដែលតាមអត់ទាន់ promotion ថ្ងៃនេះ3កញ្ចប់30000 5កញ្ចប់50000ហើយ21អ្នកដំបូងបានផ្ទះទៀតណាបងប្អូន promotion ពិសេស សម្រាប់5 សម្រាប់អឺ5កញ្ចប់ហើយបងប្អូនលឺច្បាស់អត់ឬមួយក៏ slow អត់បងប្អូន slow អត់ចាំជួយ comment ប្រាប់ផងណា ដូច slow ដូច slow ហ៎ ហឹម អូ ម្សៅមានរយៈផុតកំណត់ដែរទេបងមាននៅខាងក្រោយកញ្ចប់ហ្នឹងគឺមានដាក់ថ្ងៃផុតកំណត់ជូនបងប្អូនក្នុងហ្នឹងណាបងប្អូននេះគឺទុកបានមួយឆ្នាំតែបើបងប្អូនហែកហើយអត់អីអត់ slow ទេបងម៉ៃ Wi-Fi អត់ slow ហ៎ slow អូ អី ចឹង okay មេអូនប្រាប់បងប្អូនមកមើល slide អត់ទាន់ slide ស្អែកតទៀត ហ្នឹងហើយបងប្អូនហើយសម្រាប់អឺ delay គឺមាននៅលើកញ្ចប់ហ្នឹងស្រាប់ស្រាប់ជូនបងប្អូនគាត់ថាបើបងប្អូនហែកញ៉ាំហើយខ្លាចថាបងប្អូនកឹបអត់ចិត្តប្រឡាក់មាត់ថងប្រឡាក់អីខ្លាចយកវាសម្អត់រោមសម្អត់អីអាហ្នឹងទុកអត់បានយូរអញ្ចឹងណាប៉ុន្តែបើបងប្អូនយកទៅគឺញ៉ាំអត់ហែកអត់អីវាគឺវាអត់ងាយខូចទេគឺយើងទុកបានយូរមែនតើណាចា ឧទាហរណ៍បើយើងតែម្នាក់ឯងឬក៏ពីរនាក់ហើយយើងខ្លះក៏វាច្រើនពេក ធ្វើកន្លះបាន ធ្វើ ហើយក ន្លះបានហើយ ខ្ញុំពីរនាក់ញ៉ាំតែកន្លះកញ្ចប់ទេបងប្អូន អើយខាងតិចពេក បាត់វាវិញ ចា ឲ្យ ចា ចិត្ត ថ្ងៃចា ព្រោះមានកន្លែងបាត់វា មានវាមាន ចឹង បត់ហើ កុំឲ្យ យយើងអត់មកថងទៀតអញ្ចឹង កុំឲ្យ ណាបងប្អូន សត្វជួល ចាបងប្អូនលឺច្បាស់អត់លឺច្បាស់អត់ឬមួយក៏ slow ដែរហើយមានអីចង់សួរទៀតអាច comment សួរបានទាំងអស់ថ្ងៃនេះថ្ងៃនេះនិយាយលេងពួកយើងនៅចិត្តគ្នាហើយលេងលេង live មកខុសគ្នាហើយលេងឈប់បងប្អូនលេងសួរមិនបានទៅវាយភ្លើងភ្លើងពបើកភ្លើង ហ្នឹងហើយ ឥឡូវគឺលេងលេងមកខុសគ្នាហើយចា 100 200បាទ ដូចគ្នា100% ម៉ោងនៅសៀមរាបទៅម៉ោងនៅភ្នំពេញបង ហ្នឹង ប្អូន ហើយ ចឹងអត់ត្រូវសួរទៀត ចា ទេ បើសួរឥឡូវ live ពីណាដែរចាគឺ live ពី live ពីសៀមរាបទៅបងប្អូនញ៉ាំបាយហើយនៅខ្ញុំញ៉ាំអីតិចតួចហើយបងប្អូនតែអត់បានញ៉ាំបាយមែនតែនទេចឹងបងប្អូនមានសំណួរអីសួរអាចសួរបានណាហើយ promotion គឺមកកញ្ចប់ 10000រៀលចាប់ ធម្មតាមកកញ្ចប់15000ឥឡូវ3កញ្ចប់30000 3កញ្ចប់30000 5កញ្ចប់50000ហើយបានផ្ទះមួយទៀតសម្រាប់21អ្នកដំបូង21អ្នកដំបូងគឺបានកូនផ្ទះមួយទៀតចា បាទហើយអឺជូនប្រាប់បងប្អូនអស់ហើយឥឡូវយើងនៅខ្មែរចឹងយើងមានពេលវេលាច្រើនជាងមុនយើងក៏មានពេលវេលាច្រើនជាងសម្រាប់មួយ My Kitchen ចា ហើយកំពុងអឺកំពុង អាចមានអីថ្មី អាចមានអី ទៀត ថ្មីណាចឹង ឆាប់ ណា ឆាប់នេះ បង បងប្អូនអាច អ មានអី ត់តាន់តាំង ថ្មីទៀត ពេលណាហើយអត់តាន់ប្រាប់អីគេប៉ុន្ ប៉ុន្ តែ តែតានីថាមានអីថ្មី ត្រៀមសិ ថ្មីទៀត នបងប្អូន មិនថាវីដេអូមិនថារបស់របរមិនថាអីទេគឺតានីថាមានអីថ្មីជូនបងប្អូន បាទ ទៀត គ្រាន់តែប្រាប់ណា ចាហ្នឹងហើយបងប្អូនចុះសម្រាប់បងប្អូនដែលមើលអត់ទាន់ខ្ញុំបាន pin ក្នុង comment ដែរម្សៅនៅ pancake យើងធម្មតាមកកញ្ចប់15000ថ្ងៃនេះតែមួយថ្ងៃគត់តែក្នុង live គត់3កញ្ចប់30000 3កញ្ចប់30000តែមួយថ្ងៃតែក្នុង live នឹងកូនក្នុងឱកាសដែលខ្ញុំមករស់នៅស្រុកខ្មែរវិញខ្ញុំធ្វើ promotion នេះជូនបងប្អូន3កញ្ចប់30000ធម្មតាមកកញ្ចប់15000 2កញ្ចប់30000នេះណាថ្ងៃនេះគឺ3កញ្ចប់30000ណាបងប្អូននេះ3កញ្ចប់30000ម្សៅនំយើងគឺមាន3រសជាតិស្លឹកតើយសូកូឡាហើយនិងវ៉ានីឡាម្សៅនំរបស់យើងមកកញ្ចប់នេះបងប្អូនញ៉ាំបាន2ទៅ3នាក់ដោយសារតែជាតិបាន10ទៅ12នំហើយបងប្អូនយកទៅគឺងាយស្រួលមែនតើយើងលីហើយស្រេចរសជាតិអីហើយក្នុងនឹងស្រេចបងប្អូនយកទៅគឺដាក់តែពងមាន់ឬក៏ពងទាពីរគ្រាប់ហើយនឹង ទឹកតកូ200ដល់250មីលីលីត្រ នឹងហើយអាស្រ័យបងប្អូនចង់បានវាក្រាស់ឬស្ដើងអញ្ចឹងងាយស្រួលមែនតើបងប្អូនដែលចូលចិត្ត ធ្វើនំចូលចិត្តញ៉ាំនំដូចខ្ញុំបងប្អូនខ្ញុំចូលចិត្តណាស់រឿងនំរបស់ផ្អែមប៉ុន្តែនៅពេលដែលទិញគេអត់ថ្មីថ្មីគឺខ្ញុំអត់ចេះញ៉ាំទេអារឹងរឹងស្ងួតស្ងួតចឹងហើយបានខ្ញុំចូលចិត្តណាស់ pancake pan អីនេះដោយសារអីយើងចៀនភ្លាមញ៉ាំភ្លាមក្តៅក្តៅទុំឈ្ងុយវាឆ្ងាញ់មិនបាច់ថាទៅអីមិនបាច់ថាតែម្ហូបបងប្អូននំក៏ដូចគ្នាដែរតែយើងធ្វើថ្មីថ្មីភ្លាមភ្លាមគឺវាឆ្ងាញ់ សំខាន់នំ pancake របស់យើងវាអត់ផ្អែមពេក អត់ផ្អែមពេកទេ ផ្អែមអញ្ចឹងក្មេងញ៉ាំក៏បានចាស់ញ៉ាំក៏បាន ហ្នឹងហើយបងប្អូន ហើយក្មេងអត់អត់អីអាយុប្រហែលក៏ដោយឲ្យតែមានធ្មេញទៅពី ញ៉ាំបានចាវាអត់សូវផ្អែមខ្លាំងទេហើយរូបហ្នឹងហើយ តែសម្រាប់បងប្អូនដោយម៉ៃតែស្រឡាញ់តែចូលចិត្តញ៉ាំផ្អែមអាចថែមជាមួយនឹងស្ករជាមួយនឹងទឹកឃ្មុំអាចថែមជាមួយនឹងទឹកតកូកាបជាមួយនឹងផ្លែឈើ ថែមផ្លែឈើចា ថែមអីក៏បានណាតាមតាមសម្រួល ហើយមិននិយាយថាខ្ញុំអត់ចេះធ្វើទេបងបងប្អូនចេះចៀនពងទាចេះចៀនឯ pancake ខ្ញុំហ្មងនិយាយមែនត្រឡប់ដូចពងទាឲ្យចៀនបដ ாய் បាទបងប្អូនចេះចង់មីក៏ចេះធ្វើនំ pancake ហ្នឹង អ្នកសៀមរាបមាន promotion អត់ អ្នកសៀមរាបក៏ក៏មាន promotion ដែរបងប្អូនប៉ុន្តែតែក្នុង line ហ្នឹងទេមានន័យថាបងប្អូនទៅទិញតាមហាងគឺអត់មាន promotion ហ្នឹងទេខ្ញុំ promotion ហ្នឹងជូនបងប្អូនតែក្នុង line នេះទេដោយសារតែយើងធ្វើក្នុងឱកាសខ្ញុំមិននៅខ្មែរវិញអញ្ចឹងណាអញ្ចឹង promotion នៅពិសេសឲ្យខ្ញុំលក់មកមួយឆ្នាំកន្លះហើយទៅធ្វើ promotion ហ្នឹងពីរដងគត់អញ្ចឹងបងប្អូនអាចតម្លាក់លេខយកឥឡូវបាន3កញ្ចប់30000 5កញ្ចប់50000 5កញ្ចប់50000ហើយមាន21អ្នកដំបូងគឺបានកូនផ្ទះទូចនេះទៀតចា21អ្នកព្រោះខ្ញុំផ្ទះមានតែ21ទេបងប្អូនយក5កញ្ចប់50000ហើយបានផ្ទះមួយទៀតណា promotion នេះខ្ញុំអត់ដែរមានទេនិយាយមែនក្នុងក្នុងកឱកាសពិសេសខ្លាំងបំផុតបានធ្វើ promotion នេះជូនបងប្អូន ប៉ុន្តែអធិស្ឋានបងប្អូនថ្លៃដឹកយើងអត់ free អត់ ឲ្យ free ដឹកទេបង ព្រោះ ប្អូន ខ្លាចតែ សូមអធិស្ឋានចាខ្លាចតែខាតអីខាតហើយតែ free ដឹកទៀតខាតដែរមិនខ្លាចទេ បាទ ហើយបងប្អូនម្សៅនំរបស់យើងគឺរូបមន្តអាឡម៉ង់រូបមន្តម៉ាក់ក្មេកបងម៉ែនិយាយមើលហេតុអីបានរូបមន្តម៉ាក់ម៉ាក់ម៉ាក់បងម៉ែឯងម៉ាក់បងម៉ែឯងចេះមកពីណា ខ្លះឆ្ងល់ហើយសួរដែរប៉ុន្តែប្រម៉ៃតាំងពីកូនក្មេងចូលចិត្តញ៉ាំ pancake ខ្លាំងណាស់ណាហើយម៉ាក់ខ្ញុំចេះធ្វើធ្វើមួយសប្តាហ៍ដោយពីរបីដងពីរបីដងអញ្ចឹងមានន័យថាម៉ម៉ៃញ៉ាំ pancake តាំងពីនៅក្មេងណា តាំងពីនៅក្មេង បាទហើយ សូមសូមកាន់តិចមុនឡើងយន្តហោះមកខ្មែរព្រឹកឡើងសូមឲ្យម៉ាក់ធ្វើ pancake អឺមែនតើ សូមឲ្យម៉ាក់ធ្វើ pancake ព្រោះបងម៉ៃគាត់ត្រឡប់ញ៉ាំ pancake តាំងពីក្មេងហើយបើបងប្អូនដែលធ្លាប់របៀបថាធ្លាប់មើលរឿងអឺរឿងបែបអឺរ៉ុបបងប្អូនដឹងហើយសឹងអាពេលណាគេធ្វើ pancake ញ៉ាំជាអាហារពេលព្រឹកដែរហើយសម្រាប់ម្សៅនំរបស់ខ្ញុំខ្ញុំប្រើម្សៅម្សៅបោះខ្មែរតាំងពីយើងតាំងពីដើមមកយើងប្រើម្សៅបោះខ្មែរអញ្ចឹងយើងគ្រប់គ្រងនៅអ្វីដែលយើងមាននៅក្នុងស្រុកដែលយើងឲ្យអស់ពីលទ្ធភាពគ្រឿងផ្សំមួយចំនួនទៀតដែលនៅខ្មែរអត់មានគឺខ្ញុំយកមកពីអាល្លឺម៉ង់ផ្ញើមកពីអាល្លឺម៉ង់ហ្មងបងប្អូនអញ្ចឹងហើយគឺធានាធានាជូនបងប្អូនរសជាតិណាស់ហ្មង ចឹងអាចនិយាយថារូបមន្តហ្នឹងមកពីម៉ាក់ប្រម៉ែទេ មកពីម៉ាក់បងម៉ៃហ្នឹងហើយ អាហ្នឹងរូបមន្តតាម រូបមន្តតាម រសជាតិវ៉ានីឡាហើយយើង ចា មានរូបមន្តខ្មែរយកជាមួយនឹងសូកូឡា សូកូឡា ហើយជាមួយនឹងស្លឹកតើយ ចាស្លឹកតើយនេះគឺយើងចង់គ្រប់គ្រងផលិតផលខ្មែរដូចបងប្អូនខ្លះថាមិនក៏មិនធ្វើម៉ាត់ឆាខ្ញុំធ្វើម៉ាត់ឆាបានបងប្អូនប៉ុន្តែខ្ញុំចង់គ្រប់គ្រងឲ្យកូនក្មេងក៏អាចញ៉ាំបានដែរហើយបងប្អូនដឹងអត់ថាម៉ាត់ឆាវាមានជាតិ caffeine មានជាតិ caffeine ក្នុងហ្នឹងមានន័យថាអឺ ក្មេងញ៉ាំអត់ ក្មេងញ៉ាំអត់បាន ទេ ទេខ្សឹងថាញ៉ាំទៅអត់ល្អទេអញ្ចឹងទើបខ្ញុំឆ្នៃចេញជាស្លឹកស្លឹកតើយវិញស្លឹកតើយនេះគឺរបស់ខ្មែរបងប្អូនរបស់ខ្មែរអឺសិប្បកម្មខ្មែរសិប្បកម្មស្លឹកតើយនេះគឺនៅសៀមរាបទៀតគាត់យកស្លឹកតើយនេះយកមកសម្ងួតកិនចេញជាម្សៅស្លឹកតើយហើយខ្ញុំយកមកលាយចេញជាម្សៅនំខេកឬជាស្លឹកតើយនេះឯងអញ្ចឹងគឺយើងព្យាយាមគ្រប់គ្រងផលិតផលខ្មែរឲ្យអស់ពីលទ្ធភាពអីដែលយើងអាចធ្វើបានទោះបីជាវាជារូបមន្តអាឡម៉ង់ក៏ដោយតែយើងផលិតនៅសៀមរាបយើងផលិតនៅក្នុងស្រុកហើយយើងប្រើអីដែលជារបស់ខ្មែរអញ្ចឹងណា ហ្គេមអ្នកឈ្នះប្រកាសចាប់ពីថ្ងៃស្អែកទៅហើយបងប្អូនបងប្អូនដែលសួរដោយសារខ្ញុំទៅក៏មកដល់ខ្មែរយប់មិញបងប្អូនអញ្ចឹងហើយខ្ញុំប្រកាសអត់ទាន់តែស្អែកគឺនឹងនឹងប្រកាសហើយហើយឥឡូវគឺយើងមាន promotion ជូនបងប្អូនតែក្នុង live នឹងទេ live ចប់គឺបិទ promotion ហើយខ្ញុំខ្ញុំបិទ promotion ហើយ ចឹងបងប្អូនណាដែលចាប់អារម្មណ៍តែចង់កំងតែចង់បានជួយតម្លាក់លេខអស់ហើយឬក៏ជួយ comment ឬក៏ chat ចូល page បាទ ហើយ ជួយ chat ចូល page សិន ហើយ promotion នេះគឺតាំងពីលក់មកជិត2ឆ្នាំទៅធ្វើ2ដងកត់ទៅធ្វើ2ដងកត់ធម្មតាបងប្អូនគិតមើលមកកញ្ចប់15000ពីរកញ្ចប់30000បាតហើយថ្ងៃនេះ3កញ្ចប់តែ30000ទេហើយបងប្អូនយក5កញ្ចប់នេះយក5កញ្ចប់មកនេះ5កញ្ចប់50000ណាមិនមែនប៉ុណ្ណឹងឯនេះបានកូនផ្ទះមួយទៀតប៉ុន្តែកូនផ្ទះនេះវាជិតអស់ហើយដោយសារតែ20ម៉ែនផ្ទះទេអញ្ចឹងបងប្អូនយកអស់គឺអស់ហើយផ្ទះនេះ5កញ្ចប់50000ហើយបានកូនផ្ទះមួយទៀតហើយផ្ទះគេខ្ជួតណា មិនខ្ទះធម្មតានេះមើលមើលឡើងឡើងខ្ជូតហ្មងខ្ទះនេះគឺស្រឡាញ់ណាស់ខ្ញុំស្រឡាញ់ខ្លាំងហ្មងខ្ញុំស្រឡាញ់ខ្លាំងហ្មងខ្ទះនេះចា តែអាហ្នឹង perfect សម្រាប់នឹងមួយម៉ែ pancake វាចិនលេខវាចិនសាយត្រូវ ហ្នឹង សាយ ហើយ cute cute ដោយសារតែធម្មតាយើងជៀនខ្ទះអីក៏បានដែរមិនមែនថាតម្រូវគាត់បងប្អូនទិញទិញកូនខ្ទះនេះបានជៀនបាននេះគ្រាន់ថាបងប្អូនប្រើកូនខ្ទះនេះទៅ pancake យើងវាស្មើស្មើស្មើគ្នាបងប្អូនគឺស្អាតមែនតើអញ្ចឹងបាន promotion ហ្នឹងគឺពិសេសជូនបងប្អូនហ្មងតែមិនឡើងនិយាយទៅ promotion ទេបងប្អូនចង់ថានិយាយលេងបងប្អូនដែរហ្នឹងប៉ុន្តែបងប្អូនខ្លះអឺចូលមើលក្រោយអញ្ចឹងទៅឆ្លាក់គាត់មើលអត់ទាន់អញ្ចឹងហើយទៅខ្ញុំអត់ទាន់បានឆ្លើយចូលលេងហ្គេមតើឲ្យលេងហ្នឹងមានម្ចាស់នៅបងចង់ដឹងនេះអ្នកឈ្នះរកឃើញហើយរើសហើយ3អ្នកហ្នឹងគាត់ថាខ្ញុំកំពុងកំងឲ្យក្រុមការងារគាត់ធ្វើ poster របៀបអ្នកឈ្នះ winner អញ្ចឹងណាហើយខ្ញុំអត់ទាន់បានផុសព្រោះខ្ញុំទើបតែមកដល់ខ្មែរយប់មិញម៉ោង2:10យប់ខ្ញុំមកដល់សៀមរាបម៉ោង2:10យប់បងប្អូនអញ្ចឹងទៅគឺអត់ទាន់ហើយទេបងម៉ៃនេះមិនទាន់ស្វាងបងប្អូននេះម៉ោងទៅក្រៅពីគេងទេនេះ បាទទៅតែក្រោយ10នាទីមុននឹង ទៅក្រៅពី promotion គេងនឹងឯងចា តែ ម្សៅ pancake ប៉ាចូល comment ខំតាអានស្មានតណាគេប៉ាសោះខំហ្វេនកូនវត្តពិតហ្មងចាសូមបន្តហ្គេមដល់ចុងខែហ្មងទៅអ៊ុយបងអើយអត់ហ៊ានទេព្រោះអីខ្លាចបងប្អូនខ្លះផ្សេងទៀតក៏អន់ចិត្តព្រោះយើងបានធ្វើហ្គេមហ្នឹងមួយខែហើយយើងត3អាទិត្យទៀតដោយសារតែយើងរវល់មានសង្គ្រាមឥឡូវគឺចប់ហើយ challenge ហ្នឹងអញ្ចឹងខ្ញុំសម្រេចចិត្តរកអ្នកឈ្នះហើយប៉ុន្តែមានឱកាសក្រោយខ្ញុំនឹងធ្វើ challenge ហ្នឹងទៀតព្រោះបងប្អូនឥឡូវយើងមាន3រសជាតិអាចដែរថ្ងៃក្រោយយើងមានលើសពី3រសជាតិនឹងទៀតទៅអញ្ចឹងណាអញ្ចឹងបងប្អូនចាំចាំពេលក្រោយទៀត ចឹងត្រៀមសិនបងប្អូន សួរប្រហែល ហើយបើអត់ទាន់ follow ជួយ follow មួយសិនបងប្អូនអានឹងគូតោអាចមានរសជាតិថ្មី ហ្នឹងហើយ បាទ ចាហ្នឹងហើយបងប្អូនអញ្ចឹងបងប្អូនចង់បានថ្ងៃនេះគឺពិសេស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  promotion នេះគឺថាអើយនិយាយតាមត្រង់ទៅអត់ចង់ទេអត់ចង់ធ្វើទេប៉ុន្តែនៅឃើញដឹងក្នុងឱកាសខ្ញុំទៅមកនៅស្រុកខ្មែរហើយមួយវិញទៀតគឺអញ្ចេះអឺអីវ៉ាន់យើងនេះយើងធ្វើហើយកាលពីសង្គ្រាមខ្ញុំបានលក់3អាទិត្យអញ្ចឹងចែកជូនបងប្អូនយកទៅញ៉ាំទៅយកទៅញ៉ាំទាំងអស់គ្នាទៅតម្លៃនេះគឺសឹងថាពិសេសលើសបោះដុំទៀតនិយាយតាមត្រង់ហ្មងព្រោះបងប្អូនរបស់ញ៉ាំយើងមកកញ្ចប់10000 15000បោះដុំគឺយើងចំណេញកាក់សេនណាយើងអាចទៅចំណេញអីច្រើនទេដូច្នេះហើយគឺតម្លៃនេះគឺពិសេសណាស់អធិស្ឋានទៅបងបងតំណាងចែកចាយហើយប៉ុន្តែ promotion នេះខ្ញុំនិយាយចឹងលក់មួយឆ្នាំកន្លះទៅធ្វើពីរដងទេពិសេសជូនបងប្អូន តែសារយើងទៅតែមកខ្មែរវិញយើងចង់ជូនឲ្យបងប្អូនស្គាល់រសជាតិឬក៏បងប្អូនណាដែលស្គាល់រសជាតិហើយសុទ្ធហើយស្រឡាញ់រសជាតិចង់ជូនឲ្យញ៉ាំថែម ហើយជូនឲ្យញ៉ាំថែមហ្នឹងហើយហើយបងប្អូនអ្នកឈ្នះ challenge ក៏ក៏ខ្ញុំនឹងផុសចាប់ពីថ្ងៃស្អែកទៅបងប្អូន បាទ promotion អីគេបង promotion ថ្ងៃនេះពិសេសខ្លាំងពិសេសខ្លាំងសូមនិយាយម្ដងទៀតណាបងប្អូន សូមនិយាយម្ដងទៀត ដោយសារតែបងប្អូនខ្លះក៏ទៅចូលមើលតាមក្រោយម្សៅ pancake យើងធម្មតាមកកញ្ចប់15000ចុងថ្ងៃនេះ ណែហ្នឹងមកកញ្ចប់តែ10000ទេទេបងប្អូន 3កញ្ចប់30000 3កញ្ចប់ 30000 30000មកប្រអប់មាន3កញ្ចប់គឺ30000ណាបងប្អូនហើយបើបងប្អូនយក5កញ្ចប់បានថែមកូនខ្ទះដល់សែនខ្ជូតនេះមួយទៀតប៉ុន្តែចំនួនមានកំណត់ដូចមានតែ20ជាងខ្ទះឯងកូនខ្ទះនេះចុះបងប្អូនដែលយក5កញ្ចប់បានកូនខ្ទះមួយមានតែ20ជាងនេះឯង បាទ ចា 5កញ្ចប់កូនតែមួយបានតែ50000សម្រាប់20 50000ណា5កញ្ចប់50000ណាបាញ់កើតបងប្អូនទិញយកទៅគឺអត់មានខាតទេចង់យកទៅលក់តក៏ចំណេញដែរ និយាយតាមត្រង់ប៉ាដិនទាំងនឹងក្នុងហាងអាចត7រៀល អូនិយាយមែន ចឹងមាន ហើយ ន័យថាបើមានទាំងនឹងហើយ5កញ្ចប់មួយកញ្ចប់តែ1រៀលទេ1រៀលទេ ហឹម អី មកចាំមួយរៀលនេះបើគិតទាំងថ្លៃផ្ទះត្រូវនេះបងប្អូនបើគិតទាំងថ្លៃផ្ទះផងមកកញ្ចប់មកកញ្ចប់តែមួយរៀលទេ អរគុណ អរគុណហ្នឹងហើយបងអញ្ចឹងអូយឃើញខ្ញុំនិយាយស្អកកនេះសិតមានសវិទឹកទៀតណាគុណហ្នឹងហើយបងប្អូនជុំ promotion នេះខ្ញុំមិនដែលធ្លាប់មានទេចង់បងប្អូនទិញយកទៅទុកទិញយកទៅលក់តហ្នឹងក៏ចំណេញដែរ ប៉ុន្តែអធិស្ឋានបងប្អូន អត់ free ដឹកទេ អត់ free ដឹកទេ អត់ free ដឹកទេ ខាត អត់ យើង ហ្មងថ្ងៃនេះអត់ហ្មង ហើយ promotion ហ្នឹងមានតែក្នុង live ទេ មានតែក្នុង live តែបិទ live គឺចាប់ឲ្យបងប្អូនឲ្យខ្ញុំបិទ live ពេលណាដែរតិចទៀតបិទ live នេះ បងប្អូនណាចង់បានក៏មកអស់ហើយត មកហើយ3កញ្ចប់30000 5កញ្ចប់50000ថែមកូនផ្ទះមួយទៀត3កញ្ចប់30000 5កញ្ចប់50000ថែមកូនផ្ទះមួយ មកសិន ធម្ម ខាង តា សាហាវមែន ធម្មតា30000បានតែ2កញ្ចប់ទេណា50000បានតែ3កញ្ចប់ទេអញ្ចឹងគឺតម្លៃនេះគឺពិសេសខ្លាំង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 ហ្មង បាទ ហើយបងប្អូនខ្ញុំសូមអធិស្ឋានទុកមុនឲ្យហើយព្រោះ promotion នេះដឹងតែពិសេសឆាកខ្ញុំដឹងតែផ្ទុះទៀតហើយអញ្ចឹងបើសិនជាមានការឆ្លើយតបយឺតយ៉ាវឬក៏អត់ទាន់បានឆ្លើយ comment បងប្អូន បាទ អធិស្ឋានថ្ងៃស្អែកខ្ញុំឆ្លើយទៀតខានស្អែកខ្ញុំឆ្លើយទៀតខ្ញុំឆ្លើយតតអស់ comment បងប្អូនគ្រាន់តែថាអាចយឺតយ៉ាវបន្តិចយាយបងប្អូនណាដោយសារតែឲ្យតែមាន promotion ធម្មតាបងប្អូនដឹងស្រាប់ហើយគឺផ្ទុះ chat អញ្ចឹងបុគ្គលិកខ្ញុំគាត់ច្រើនក៏គាត់ឆ្លើយអត់ទាន់ដែរអញ្ចឹងបងប្អូន chat ចូល page ហ្មងទៅលឿនតែអ្នកក្នុង comment ក៏បានដូចគ្នាគ្រាន់តែថាចាំ chat អាចយឺតបន្តិចប៉ុន្តែដឹងតែបានគ្រប់គ្នាឲ្យខ្វះបងប្អូនមួយណាទេដែល comment នៅក្នុង live នេះដឹងតែបានហើយប៉ុន្តែបើ comment ពេលបិទ live គឺអត់បានទេណា បងប្អូនដែលធ្លាប់ comment ហើយអាចញ៉ាំហើយតលេខ លេខទីតាំង address លេខទីតាំង ហ្នឹងហើយ វាកាន់តែយូរសម្រាប់ កាន់តែលឿន កាន់តែលឿននិយាយច្រឡំហ្នឹងកាន់តែលឿនកាន់តែលឿន កាន់តែ កុំយកច្រឡំណា ហ្នឹងហើយបងប្អូនអញ្ចឹង promotion នេះគឺខ្ញុំ promotion ឲ្យខ្ញុំចង់ភ័យខ្លួនឯងដែរព្រោះវា promotion សាហាវមែន សាហាវពេកបងម៉ៃថាបើគិតទាំងថ្លៃផ្ទះទៀតមកកញ្ចប់រៀល promotion តំណងនេះ បើចុះបើ50000បាន5កញ្ចប់ឲ្យផ្ទះមួយទៀតបើគិតលុយទាំងថ្លៃផ្ទះទៀតមកកញ្ចប់រៀល ចង់និយាយថា promotion ហ្នឹងតំណងជាង pancake របស់យើងណា ណាគ្រាន់តែមកកញ្ចប់រៀលគិតតែថ្លៃកញ្ចប់មិនចង់រួចខ្លួនមកបងម៉ៃអើយនេះ និយាយទៅខ្ញុំចង់ចែកជូនបងប្អូនបានភ្លក់អឺបងប្អូនចែកជូនបងប្អូនបានភ្លក់ក្នុងឱកាសដែលខ្ញុំមិននៅស្រុកខ្មែរហើយមួយវិញទៀតផលិតផលនេះខ្ញុំផលិតក្នុងកំឡុងពេលសង្គ្រាមអញ្ចឹងគឺឲ្យបងប្អូនយកទៅឲ្យអស់ទៅយើងផលិតថ្មីថ្មីថ្មីទៀតព្រោះខ្ញុំអត់ដែលផលិតស្តុកទុកច្រើនទេខ្ញុំនិយាយមែនណាបងប្អូនគឺយើងផលិតថ្មីថ្មីជូនបងប្អូនរហូតយើងអត់ផលិតទុកស្តុកទុកច្រើនទេតែមួយរយៈមុនដែលខ្ញុំមកខ្ញុំធ្វើ promotion ពេលដែលខ្ញុំចេញរសជាតិសឹកតើនេះបងប្អូនផ្ទុះ chat ដៀងដៀងដៀងគឺខ្ញុំផលិតអត់ទាន់ទេអញ្ចឹងគឺប្រាប់បងប្អូនទុកមុនឲ្យហើយបើយឺតយ៉ាវគឺខ្ញុំអធិស្ឋានសិប្បកម្មយើងគឺនៅទូចទៅតែចាប់ដើមទេអញ្ចឹងមានយឺត តែ យ៉ាវ សំខាន់ផលិតនៅខ្មែរផលិតនៅសៀមរាប ផលិតនៅខ្មែរផលិតនៅសៀមរាបរូបមន្តអាល្លឺម៉ង់ រូបមន្ត ប៉ុន្តែ អាល្លឺម៉ង់ យើងប្រើគ្រឿងផ្សំខ្មែរដែលយើងអាចប្រើបានអស់ពីលទ្ធភាព បាទ អញ្ចឹងណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់សាកចង់ភ្លក់ម្សៅដល់ package របស់យើងអីគឺអាចសាកបានព្រោះងាយស្រួលធ្វើខ្លាំងណាស់ដាក់តពងមាន់2គ្រាប់ទៅដល់គោស្រស់200ទៅ250មីលីលីត្រគោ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 ជាដូចជាពងទាអញ្ចឹងហើយបើបងប្អូនយកឥឡូវនេះ5កញ្ចប់បានតកូនផ្ទះមួយទៀតអញ្ចឹងអត់ចេះចៀនក៏ចៀនមិនក៏ស្អាតដែរអត់ចេះចៀនមិនក៏ចៀនធ្វើបានស្អាតដែរអញ្ចឹងណាអញ្ចឹងហើយគឺឱកាស promotion នេះគឺពិសេសខ្លាំងណាស់ បាទបងប្អូនណា តែ ដែលចេះ បាត់ឡាយទៅគឺចប់ហើយ បងប្អូនណាដែលចេះជាងបងប្អូនដែលចេះចង់មីក៏ចេះធ្វើនំ pancake របស់ kitchen ខ្ញុំតែ ចេះ ប្រាប់ ចេះជៀនពងមាន់ចេះឆុងនេះធ្វើ ហើយ បាន គឺតែហ្នឹងគុណភាពល្អណាមិនមែននេះហ៎ចង់និយាយថាបើទិញក្នុងហាងគឺតែហ្នឹងមួយអាចត7រៀល មែនតើ អញ្ចឹងបើទិញ5កញ្ចប់ហើយបានគឺតែមួយស្មានថា pancake មួយកញ្ចប់តែ1រៀលទេបងប្អូន ហ្នឹងហើយបើគិត មួយរៀ តែថ្លៃ លទៅឯ ផ្ទះ ណាបានណា គិតតែថ្លៃផ្ទះគឺអញ្ចឹងមែន ហើយគឺតែហ្នឹងក៏អាចយកជាអីផ្សេងឧទាហរណ៍អាចយកជាពងមាន់ ហ្នឹងហើយ ពងទា ចាហើយបងប្អូនផ្ទះនេះខ្ញុំទិញមកខ្ញុំក៏មកបានតម្លៃល្អព្រោះខ្ញុំយកមកច្រើនមែនតើហើយអត់មានយកមកលក់ទេយកមកទុកបន្ថែមជូនបងប្អូនតែឥឡូវសល់តែប្រហែលនេះ20ជាងផ្ទះក៏បានរើមើលផងអញ្ចឹងបងប្អូនដែលតម្លាក់5 5កញ្ចប់មុនគេគឺបានប៉ុន្តែបើតម្លាក់ក្រោយគេប្រហែលបានផ្ទះទេព្រោះខ្ញុំអត់ដឹងថាមានផ្ទះប្រហែលនេះអត់តបានរាប់មើលអស់ហ៎ដល់ពេលអញ្ចឹងទៅបងប្អូនតម្លាក់ឥឡូវបាន5កញ្ចប់50000បានកូនផ្ទះមួយហើយដូចម៉ែនិយាយអញ្ចឹងបើគិតទៅតម្លៃផ្ទះទៀតចង់និយាយថាមកកញ្ចប់1រៀលទេនេះហើយទិញឲ្យបងប្អូនកញ្ចប់គិតគ្រាន់តែកញ្ចប់មួយហ្នឹងទាំង sticker ទាំងអីផងចង់ចប់អស់បាត់ហើយអត់មានចំណេញទេ promotion កានេះប៉ុន្តែខ្ញុំអត់ចង់ឲ្យមាន stock ច្រើនទេខ្ញុំផលិតក្នុងខែ12ផលិតក្នុងពេលសង្គ្រាមអញ្ចឹងចែកជូនបងប្អូនយកទៅយកទៅប្រើយកទៅញ៉ាំយកទៅភ្លក់ ហើយបងប្អូនតែបាន link challenge មួយ in my kitchen pancake challenge ស្អែកចិនលទ្ធភាពលទ្ធ លទ្ធផល លទ្ធផលអាចច្រឡំ ចេញលទ្ធភាព ឯកចិនលទ្ធផល ចា បាទ ហ្នឹងហើយអញ្ចឹងបងប្អូនចង់បានគឺយកទៅឥឡូវឲ្យហើយយកទៅឲ្យហើយព្រោះ promotion នេះគឺមានតែក្នុង live ទេយក5កញ្ចប់បម៉ូចាបងបងតម្លាក់លេខនៅហ្នឹងក្រុមការងារនឹងតាក់ទងទៅបង chat ចូល page គឺបានលឿនជាងណាបងហើយមិនមែនមកនិយាយទៅ promotion ទេចង់និយាយលេងបងប្អូនដែរប៉ុន្តែបងប្អូនចេះតែសួរទៅខ្ញុំខ្លាចដល់បងប្អូនទៅបញ្ចូលមើលអត់ដឹង promotion យក5 free delivery បានអត់អត់បានទេបងអើយមកកញ្ចប់9បើ free delivery ទៀតចប់បណ្ដោយចប់ហ្មង ដូចគេសួររសជាតិបានអត់ អឺ3កញ្ចប់គឺបានទាំង3រសជាតិបងប្អូនបងប្អូនយក5កញ្ចប់បងប្អូនអាចតម្លាក់ចូល page បានរើសរសជាតិបានអញ្ចឹងបងប្អូន2កញ្ចប់ទៀតហ្នឹងណា បាទ ចា ហើយចង់និយាយថាឥឡូវយើងយកតែមកដល់ខ្មែរតិចជាង24ម៉ោង ទៅមកដល់ ហើយ ទេ ជូន promotion ឲ្យបងប្អូន promotion ចឹងមានន័យថាយើងធ្វើការសម្រាប់មួយ my kitchen ច្រើនណាស់ណា ចា ហើយអឺ បានភ្លាម តិចទៀតទៅអាចមានអាចមាន project ថ្មីអាចមានដូចជាថ្មីឬអាចមានអីផ្សេង អាច ថ្មីទៀត ថ្មីនៅពីដើមទៀតបងប្អូន គ្រាន់តែ teaser នេះបងប្អូន comment ថាសំខាន់ខ្ញុំធ្វើបានច្រើនមុខណាស់ខ្ញុំសាកធ្វើឲ្យឆ្ងាញ់ណាស់មួយមែនបង ខ្ញុំមកដល់ខ្មែរខ្ញុំមានពេលបន្តិចខ្ញុំនឹងធ្វើបង្ហាញបងប្អូនដែរព្រោះម្សៅនំខ្ញុំមិនមែនធ្វើបានតែ pancake ទេបងប្អូនយកទៅធ្វើនំ cake ក៏បានយកទៅធ្វើសាច់នំ tiramisu ធ្វើបានច្រើនមុខណាស់គ្រាន់តែខ្ញុំតែនិយាយពី pancake ដើម្បីបងប្អូនងាយស្រួលស្ដាប់ងាយស្រួលយល់ដែលអត់ចេះធ្វើម្ហូបក៏អាចយកទៅធ្វើបានដូចជាពងទាអញ្ចឹងប៉ុន្តែម្សៅនំយើងគឺធ្វើបានច្រើនមុខណាស់មិនមែនធ្វើបានតែ pancake ទេបងប្អូន មែន អាហ្នឹងក្រសម្រាប់បងប្អូនដែលចង់រៀនធ្វើដំបូងគឺធ្វើ pancake ព្រោះវាស្រួលខ្លាំងបងម៉ៃក៏ធ្វើបានដែរអញ្ចឹងណាតែទី តាម ទៀត ក្រោយធ្វើ tiramisu ចាតិចទៀតតិចទៀតខ្ញុំមានពេលខ្ញុំនឹងធ្វើអីផ្សេងផ្សេងទៀតជួយបងប្អូនយក5កញ្ចប់អូយបងចាចាំក្រុមការងារតតងទៅបងដូចខ្ញុំបញ្ជាក់អញ្ចឹង5កញ្ចប់50000បានកូនផ្ទះមួយទៀតប៉ុន្តែអត់ដឹងថាបានគ្រប់គ្នាអត់ទេព្រោះកូនផ្ទះខ្ញុំគឺមានចំនួនមានកំណត់ហើយកូនផ្ទះនេះនេះបងប្អូនខ្ញុំលើកឲ្យបងប្អូនមើលអូយបើសិនជាធ្វើលក់តែផ្ទះនេះដែរក៏បានដែរនេះនិយាយមកផ្ទះល្អហើយខ្ជូតខ្លាំងណាល្អមែនតើហ្មងខ្ញុំឃើញផ្ទះហ្នឹងហើយខ្ញុំស្រឡាញ់ខ្លួនឯងខ្ញុំខំតាក់តងទៅខាងរោងចក្រខាងគេយកអីវ៉ាន់មកខ្ញុំថាបងខ្ញុំចង់បានផ្ទះនេះយកមកថែមជូនអតិថិជនរបស់ខ្ញុំហ្មងថែមជូនបងប្អូនហ្មងហើយខ្ញុំតាក់ទងយកផ្ទះនេះយកច្រើនក្នុងតម្លៃពិសេសឥឡូវគឺចិត្តអស់ទៀតហើយនេះអញ្ចឹងអស់អានេះដល់ពេលណាមានទីទេខ្ញុំកំងសុំគេតម្លៃពិសេសព្រោះផ្ទះខ្ញុំស្រឡាញ់ខ្លួនឯងខ្ញុំចាប់បានខ្ញុំទៅអាឡម៉ង់ដំបូងខ្ញុំឃើញផ្ទះនេះខ្ញុំស្រឡាញ់ហ្មងខ្ញុំទិញខ្ញុំមកទុកជៀនពងទាជៀន pancake អីអញ្ចឹងព្រោះវាជៀនទៅពេលបានស្មើស្មើគ្នាស្អាតអញ្ចឹងហើយឥឡូវខ្ញុំបានផ្ទះនេះយកមកថែមជូនបងប្អូនខ្ញុំអត់មានលក់ទេពីមុនខ្ញុំមានទាំងប្រដាប់វាយនំប្រដាប់វែកឆាបអីទៀតប៉ុន្តែគឺអស់រលីងហើយយកមកទុកថែមជូនបងប្អូនគឺថែមអស់រលីងឥឡូវនៅសល់តែផ្ទះទេសល់ប្រហែលប្រហែល20 30ផ្ទះអីនឹងឯងអញ្ចឹងតបងប្អូនតម្លាក់យក5 5ច្រើនអ្នកគឺអស់ផ្ទះបានផ្ទះដូចគ្នា ហើយផ្ទះហ្នឹងធ្លាប់ឃើញក្នុងក្នុងផ្សារក្នុងផ្សារទំនើបឃើញតម្លៃវា5ដល់7រៀលទេ 5ដល់7រៀលគ្រាន់ថាយើងទិញមកបានតម្លៃពិសេសព្រោះយើងយកច្រើនពេលហ្នឹងយកច្រើនមែនតើអញ្ចឹងបងប្អូនដូចម៉ែនិយាយអញ្ចឹងគាត់និយាយត្រូវដែរនេះប៉កែបូកដកគាត់ចេញ បាទអញ្ចឹងមានន័យថាបាទផ្ទះមួយ7រៀលហើយ5កញ្ចប់បានផ្ទះមួយតែ5 50000មានន័យថា pancake មកចាប់តែមួយរៀលទេ មកចាប់តែមួយរៀលហ្នឹងបង អាយ៉ា អូយនិយាយមែនប្រម៉ូសិនឲ្យភ័យភ័យផ្នែកតំណាងចែកចាយ ចំណាំ តំណាងចែកចាយ ចំណាំ ឆាតផ្នែកតំណាងចែកចាយឆាតមកថាខ្ញុំឈប់លក់អីបង ចឹង បងឯង promotion ពិសេសពេកខ្ញុំឈប់ មាន លក់ តែក្នុង live ទេបងប្អូន promotion មានតែក្នុង live ទេហើយអធិស្ឋានតម្លៃទឹកអត់ free ទេ កន្លែងដាក់ free ទេ សារ welcome និយាយទៅខ្ញុំភ័យខ្លាចតែបងអឺបងអឺតំណាងចែកចាយថាឈប់លក់អេព្រោះអី promotion ពិសេសពេកប៉ុន្តែបងអើយខ្ញុំអធិស្ឋានអធិស្ឋានបងមកតំណាងចែកចាយដោយសារតែនៅខ្ញុំនិយាយចង់ខ្ញុំលក់មួយឆ្នាំកន្លះហើយ promotion នេះខ្ញុំទៅតែធ្វើ2ដងកត់ក្នុងឱកាសម្ដងពេលដែលយើងចេញរសជាតិស្លឹកតៃដែលជារសជាតិខ្មែរហើយលើកទី2គឺឱកាសដែលខ្ញុំមកនៅខ្មែរអញ្ចឹងហើយទើបខ្ញុំធ្វើ promotion នឹងជូនបងប្អូន បងយកខ្ញុំនៅចិត្តផ្ទះយកបានអត់សុភរិកាបងបងចាំ chat ចូល page ឬក៏ក្រុមការងារនឹងតាក់ទងទៅបងណាបងបងស្រីចង់សួរពីរបៀបធ្វើនំអូយបងម៉ៃរៀបរាប់ដងរបៀបធ្វើនំស្រួលណាស់បងម៉ៃក៏អាច My យល់បាន Kitchen ដែរ ស្រួលទីបំផុតបងប្អូនបងប្អូនណាដែលចេះជាងមន់តែចេះឆុងមីក៏ចេះធ្វើនំ pancake របស់មួយ My Kitchen បានសម្រាប់នំម្សៅមួយ My Kitchen ត្រូវតែលាជាមួយនឹងបងមន់ឬក៏បងទាពីរគ្រាប់ហើយនឹងទឹកទឹកតកូស្រស់200ទៅ250មីលីលីត្រលាវាទាំងអស់ហើយចៀនទៅអឺមកមកពេលដាក់តែមួយវែកឧទាហរណ៍នេះយកតែហ្នឹងដាក់មួយវែកហើយចៀនវាលើកំតៅ កែ តែកណ្ដាលសម្រាប់ប្រហែល30ទៅ45វិនាទីហើយប្រែវាទៅ30 30ទៅ45វិនាទីទៀតហើយឆ្អិនញ៉ាំ អា បាន ណៃគឺងាយស្រួលណាស់បងប្អូន ហើយសំខាន់នំ pancake របស់យើងវាអត់ផ្អែមពេកចឹងក្មេងញ៉ាំក៏បានចាស់ញ៉ាំក៏បានសម្រាប់ក្មេងអត់សំខាន់អាយុប៉ុន្មានសំខាន់តែមានធ្មេញតាពីបាទ មាន បងប្អូន ធ្មេញចេះតាពីគឺញ៉ាំបានដែរចា ហើយបងប្អូនណាដែលសុលិតដែលចូលចិត្តរសជាតិផ្អែមដោយប្រម៉ែអាចថែមជាមួយនឹងទឹកទឹកស្ករទឹកឃ្មុំទឹកសូកូឡាឬក៏ជាមួយនឹងផ្លែឈើស្រស់អីក៏បានដែរឲ្យតែធ្វើតាមរសជាតិបងប្អូន បងប្អូនចូលចិត្តថែមផ្លែឈើក៏បានដែរហ្នឹងហើយបងប្អូនអញ្ចឹងបងម៉ែចេះធ្វើម្ហូបក៏អាចធ្វើបានដែរអញ្ចឹងបងប្អូនយកទៅគឺអាចយកទៅអាចធ្វើបានហើយហើយបងប្អូនមានសំណួរអីនិយាយលេងក៏អាចនិយាយបានដែរណាថ្ងៃនេះមិនមែន live លក់សុទ្ធទេក៏ពិតចង់មក live និយាយលេងមួយបងប្អូនដែរតើ បាទ តែបងប្អូនសួរពេលចឹងទៅ សម្រាប់បងប្អូនដែលបានលេង Pancake Challenge ជាមួយយើងអា challenge មួយ My Kitchen Pancake Challenge ស្អែកប្រកាន់ អាច ផល បាទចឹងណា បងប្អូនហ្នឹងហើយឥឡូវគឺថាពួកខ្ញុំមកដល់ខ្មែរណាមើលទៅ background ក៏ដឹងដែរនេះគឺនៅសិប្បកម្មទូចរបស់យើងនឹងឯងចានៅសិប្បកម្មមួយម៉ៃពួកខ្ញុំមកដល់ខ្មែរហើយវីដេអូអត់តន់ចេញនេះ live spoil បងប្អូនបាទវីដេអូអត់តន់ចេញទេ live មុន live មុនចា ហើយសម្រាប់បងប្អូនតែចូលចិត្តមួយ My Kitchen ព្រៀមសិន តិចទៀតអាចមានរសជាតិថ្មីអាចមានអីទៀតថ្មី អាចមានអីពិសេសជាងនឹងទៀតចា មាន project ថ្មីព្រោះឥឡូវយើងមកនៅថ្មីរហូតចឹងយើងក៏មានពេលវេលា ហើយ ច្រើនជាងមុន មួយវិញទៀតបងប្អូនទិញស្តុកទុកឲ្យហើយគឺល្អមែនតើព្រោះតិចទៀតខ្ញុំនឹងចេញវីដេអូបរិញ្ញាបងប្អូនធ្វើនំផ្សេងផ្សេងដោយប្រើម្សៅល្បិតខេករបស់យើងធ្វើនំ cookie ធ្វើនំខេកធ្វើនំពុំប្រើម្សៅល្បិតខេកយើងគឺធ្វើបានច្រើនណាស់ ហើយ ក៏បងប្អូនដែលចេះធ្វើនំក៏ដឹងហើយតែបងប្អូនអត់ចេះធ្វើត្រៀមចាំខ្ញុំចេញវីដេអូបរិញ្ញាបងប្អូនទៀតគ្រាន់តែថាខ្ញុំមករយៈនេះវារវល់ពេកបងប្អូនដឹងស្រាប់ហើយរើមកខ្មែរផងអីផងហើយទៅតែមកដល់ខ្មែរអត់បាន24ម៉ោងទេភ្នែកគឺរៀបធ្លាក់ទេបងប្អូន ហើយបងប្អូនដែលចង់ទិញ stock ហើយឆ្ងល់ថាទុកវាយូរអត់សូមប្រាប់ថាយូរដែរបងប្អូនតែយើងអត់ទាន់ហែកនោះមានតលេ ទុកបានមួយឆ្នាំ នៅខាង ចា ក្រោមទុកបានមួយឆ្នាំ ចា តែបើយើងហែកតិចជាងហ្នឹងសំខាន់តែពេលហែកយើងបា បាត់ឲ្យចិត្ត ត់មាត់ឲ្យចិត្តវិញកុំឲ្យសាក់ចូល កុំឲ្យសម័យរោម សម្មាត់រោម ចា អញ្ចឹងអាចទុកយូរដែរ ចា បាទ ហើយម្សៅនំខ្ញុំមិនមែនទៅទៅលក់ឥឡូវទេបញ្ជាក់ហើយបញ្ជាក់ទៀតមិនមែនថាអូនឃើញសង្គ្រាមលក់ផលិតផលខ្មែរអត់ទេលក់មួយឆ្នាំកន្លះហើយ បាទ តាំងពីឆ្នាំ2024 2024គឺខ្ញុំចេញលក់ pancake បាទ ប៉ុន្តែដំបូងលក់អត់ដាច់ទេបងប្អូនហើយមួយខែរលក់មិនបាន4 500កញ្ចប់ផងព្រោះអីពេលហ្នឹងលក់អត់ឈ្នះផលិតផលសៀមទេទៅតែបងប្អូនយើងពីហេកាយអញ្ចឹងទៅបាននាំគ្នាមកគ្រប់គ្រងផលិតផលខ្មែរទៅក៏មានបងប្អូនស្គាល់ pancake ខ្ញុំពីមួយទៅមួយពីមួយទៅមួយមួយរយៈនេះគឺវារៀងផ្ទុះខ្លាំងប៉ុន្តែបើថាទៅលក់អត់ទេលក់យូរហើយរូបមន្តនេះបើតេស្តមុនលក់តេស្តមួយឆ្នាំតែ2023ខែ9ពីខែ9 2024បានចេញលក់ ខែ9 2025ចាប់ផ្ដើមមានសង្គ្រាមបានខ្ញុំលក់ផ្ទុះខ្លាំងអញ្ចឹងមានន័យខ្ញុំត្រូវការពេលមួយឆ្នាំខ្ញុំលក់មួយឆ្នាំហើយបងប្អូនអើយមិនមែនទៅតែធ្វើឥឡូវទេគ្រាន់តែថាឥឡូវយើងផលិតច្រើនជាងមុនយើងធ្វើអីច្រើនជាងមុនដោយសារបងប្អូនគ្រប់គ្រងយើងច្រើនជាងមុនគ្នា ហើយអញនិយាយថារូបមន្តហ្នឹងមានយូរជាង2ឆ្នាំទៀតព្រោះប្រហែលតាំងពីក្មេងក្មេងចូលចិត្តញ៉ាំ pancake រូប ហើយ មន្តម៉ាក់ក្មេង ម៉ាក់ម៉ាក់ខ្ញុំក៏ធ្វើឲ្យរហូតតាមសប្តាហ៍2ដល់3ពេល ចាបងក៏ ហើយ សួរ យករូបមន្តហ្នឹង អូយមានកែវក្រិតយើងនៅសល់ហើយកែវក្រិតកែវក្រិតអស់លេងបងអើយអត់មានអត់មានថែមកែវក្រិតទេបងសល់តែផ្ទះហេ បាទ សល់តែផ្ទះផ្ទះបងប្អូនយក5បានប៉ុន្តែខ្ញុំមិនតដឹងថាផ្ទះខ្ញុំមានប្រមាណទេខ្ញុំសុំឆែកមើលសិនដោយសារតែខ្ញុំទៅមរើមិញឃើញសម20 30ផ្ទះតែតែក្រុមការងារខ្ញុំថាប្រហែលជាមាននៅគៀននោះខ្លះទៀតអញ្ចឹងបងប្អូនយក5កញ្ចប់50000អាចបានផ្ទះនេះអញ្ចឹងបងប្អូនតម្លាក់លេខយកឲ្យហើយ5កញ្ចប់50000គឺបានផ្ទះណាចាហើយអត់ដែលមានទេ5កញ្ចប់50000 3កញ្ចប់30000គឺអត់ដែលមានទេព្រោះ promotion នេះគឺពិសេសខ្លាំងហើយឡាយរៀងភ័យភ័យដែរឡាយ ធ្លាប់មានតែពីរដងគត់បាទបងប្អូន ធ្លាប់មាន promotion តែ ហ្នឹង ពីរដងគត់ មកកញ្ចប់10000មានតែពេលចិនអឺរសជាតិខ្មែររសជាតិស្លឹកតើយហើយពេលហ្នឹងប្រហែលបានតែបែកកញ្ចប់មិនបាន5កញ្ចប់ទេ កាលនោះដូច3កញ្ចប់ហ្នឹងហើយ3កញ្ចប់30000ហ្នឹងហើយបងប្អូនតែខ្ញុំអត់មាន free delivery ទេណាបងប្អូនអធិស្ឋានប្រាប់ទុកមុនឲ្យដោយសារតម្លៃនេះខ្ញុំ free delivery អត់បានទេបងប្អូនតម្លៃនេះគឺពិសេសសឹងថាបងប្អូនទិញយកទៅលក់បន្តក៏ចំណេញដែរ បាទនឹងតម្លៃនឹងពិសេសចឹង និយាយមែនព្រោះ promotion បានតែល្អក្នុង live ព្រោះបងប្អូនគិតមើលបងប្អូនរបស់ញ៉ាំខ្ញុំចំណេញកាក់សេនណាមិនយកទៅបានចំណេញច្រើនទេតែខ្ញុំលក់ក៏ខ្ញុំចំណេញតិចមែនតើប៉ុន្តែខ្ញុំធ្វើគឺយើងចំណេញតិចចឹងបើបងប្អូនទិញឥឡូវទៅយកទៅទៅលក់តក៏ចំណេញដែរខ្ញុំនិយាយមែន promotion នេះហ៎បងនៅធ្វើវីដេអូខ្លីៗទៀតអត់នៅមានតាបងធ្វើខ្លីក៏ធ្វើវែងក៏ធ្វើដែរ បាទ ហើយមួយវិញទៀតបងប្អូនប្រុងនិយាយថាម៉េចភ្លេចបាត់ទៅ អាម្សៅហ្នឹងមិនអាចតែធ្វើ pancake អាចធ្វើនំផ្សេងអាចធ្វើ tiramisu តិចទៀតខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបធ្វើនំកូខីធ្វើនំខេកធ្វើ tiramisu ធ្វើនំពុំគឺធ្វើបានច្រើនមុខមែនតើគ្រាន់តែថា pancake គឺងាយស្រួលជាងគេដែលបងប្អូនចេះតែចៀនពងទេគឺអាចចៀនបានអញ្ចឹងណាបងប្អូនប្រុងនិយាយថាមិនទៀតឲ្យភ្លេចបាន អូ បងប្អូន15នាទីទៀតខ្ញុំបិទ live ណាខ្ញុំ live 1ម៉ោងទេអញ្ចឹងបិទ live បិទ promotion ហើយ ចឹងបងប្អូនណា ទេ បងប្អូនណាចាប់ចាប់ ប អារម្មណ៍ ងប្អូនចាប់ promotion អារ យើង ម្មណ៍គឺឥឡូវហ្នឹងតម្លាក់ឥឡូវហ្នឹង មានបានតែ7នាទីទៀត 17នាទីទៀត សម្រាប់ គឺបិទ live បិទ កំង promotion ហើយខ្ញុំ live តែ1ម៉ោងទេនិយាយគ្នាមួយក្រុមការងារហើយសុំតំណាងចែកចាយហើយ live តែ1ម៉ោងទេ promotion នេះធម្មតាមកកញ្ចប់15000ពីរកញ្ចប់30000ថ្ងៃនេះបងប្អូន3កញ្ចប់30000 3កញ្ចប់30000 5កញ្ចប់ 5កញ្ចប់50000បានកូនផ្ទះមួយទៀតណាបងប្អូន5កញ្ចប់50000បានកូនផ្ទះមួយទៀតអញ្ចឹងកំងឥឡូវហ្នឹងតម្លាក់លេខតម្លាក់ទីតាំងក្នុង comment ក៏បានឆាតចូល page ក៏បានដែរ promotion សល់តែ17នាទីទៀតគឺចប់បិទ ប៉ុ ដែរ ន្តែសម្រាប់កូនផ្ទះ ប្រហែលជាអត់គ្រប់គ្នាទេចាំមើលសិនខ្ញុំញ៉ាំអត់បានរាប់អត់ដឹងថាមានប៉ុន្មានប្រហែលជាមានប៉ុន្មានប៉ុន្តែបើបងប្អូនកំងឥឡូវអាចបានអញ្ចឹងណា បាទ ហើយអម្សៅនំ pancake យើងហ្នឹងគឺរូបមន្តអាល្លឺម៉ង់រូបមន្តម៉ាក់ក្មេកខ្ញុំចាសុំរូបមន្តម៉ាក់ក្មេកយកមកធ្វើលក់នេះមិនតាន់អត់តាន់បានឲ្យលុយថ្លៃរូបមន្តម៉ាក់ក្មេក មានតាអឺចៅម៉ាក់ខ្ញុំហ៎ អត់អីទេ យ៉ាង បាច់បាច់ឲ្យលុយថារូបមន្តនេះចាំទិញសម្បត្តិយន្តហើយគាត់ ចាំ មកលេង ទិញសម្បត្តិយន្តហោះវិញ ហ្នឹង ក៏បាន ហើយឥឡូវតិចទៀតយកម៉ាក់ក្មេកអើយម៉ាក់ក្មេកខ្ញុំមិនបាច់និយាយទេសែតណាស់មិនសមមិញខលមកកូនពេលណាក៏អួតដើមកដែរប៉ុន្តែគាត់ថាអត់អីទេ fair សម្រាប់ម៉ាក់ខ្ញុំព្រោះឥឡូវខ្ញុំបានទៅនៅក្បែរម៉ាក់ខ្ញុំម្ដងគាត់នៅក្បែរខ្ញុំ7ឆ្នាំកន្លះហើយ បាទអញ្ចឹងមានន័យថាយើងបានយករូបមន្តពីម៉ាក់ម៉ាក់ខ្ញុំតា ចា៎ គាត់ធ្វើយូរយូរឆ្នាំណាយូរ 20 30ឆ្នាំហើយ ហ្នឹងហើយ ហ្នឹងហើយ ហើយ មកម៉ែយកមុនឡើងយន្តហោះសុំឲ្យម៉ាក់ធ្វើ pancake បងប្អូនខ្ញុំអត់កុហកខ្ញុំនិយាយមែនខ្ញុំនិយាយមែនហ្មង ហើយយើងបានតែលាជាមួយរូបមន្តថ្មី ត្រៃយើងហើយយើង តើ ប្រមូល ជាមួយ ថ្មី តា ចា បាទ ហើយបងប្អូនខ្ញុំប្រាប់មួយទៀតនំម្សៅនំ pancake ធម្មតាបងប្អូនគិតថារបស់ផ្អែមមែនអត់តែម្សៅនោះខ្ញុំអត់សូវផ្អែមទេបើម៉ាក់ក្មេកខ្ញុំធ្វើវិញអត់ផ្អែមសោះគាត់យកតែញ៉ាំជាមួយឈីសជាមួយនឹងសាច់ក្រកវិញគេយក pancake ទៅញ៉ាំចឹងវិញអញ្ចឹងមានន័យថា pancake គឺវាធ្វើបានច្រើនមែនតែនច្រើនខ្លាំងខ្លាំងហ្មងគាត់ថាខ្ញុំអត់ដែរទៅបានថតបង្ហាញបងប្អូនទេបងប្អូនវារវល់ពេកតែឥឡូវខ្ញុំមកដល់ខ្មែរហើយបងម៉ៃក៏ខ្លាចជាជំនួយការជួយធ្វើវីដេអូខ្ញុំដែរឥឡូវអញ្ចឹងបងប្អូនកុំភ្លេច follow page បងម៉ៃមួយផងបងម៉ៃឥឡូវចេញវីដេអូដែរហើយ សូមតម្លាក់ link សិនណា សូមតម្លាក់ link សិនណា ហើយបងប្អូន ជួយ promote ខ្លួនឯងទៀតណា promote ខ្លួនឯងទៀតណាហ្នឹងហើយបងប្អូន ឈប់ អញ្ចឹងបងប្អូនកុំភ្លេចតាមដានខ្ញុំនឹងចេញវីដេអូច្រើនមែនតើខ្ញុំនឹងចេញវីដេអូច្រើនទៀតតាក់ទងមួយការធ្វើម្ហូបតាក់ទងមួយការធ្វើនំការអីគឺនឹងមានច្រើនព្រោះខ្ញុំមកដល់ខ្មែរលើកនេះគឺយើងអត់មកដូចមុនណាបងប្អូនពីមុនយើងមកមួយផ្លែតប្រុចទៅវិញបាត់ប្រុចទៅវិញបាត់ដល់ពេលឥឡូវយើងមកនៅយូរអញ្ចឹងទៅគឺយើងមានពេលច្រើនហើយមានអីច្រើនបង្ហាញបងប្អូនទាំងអស់គ្នា15នាទីទៀតបាត់ឡើយហើយ15នាទីទៀតទេចាបងម៉ែទៅ បងប្អូន ចាំប្រមូលខ្លួនឯងប្រមូលអាហារ15នាទីទៀតបាត់ឡើយ លឿងលឿង ជួយប្រមូលបងប្អូនជួយបងម៉ៃជួយប្រមូល page ខ្លួនឯងទៀតបងប្អូនកុំភ្លេចចូលទៅ comment page បងម៉ៃផងអត់ចូលទៅ comment ចូលទៅ follow page បងម៉ៃផងបងម៉ៃឥឡូវចេញវីដេអូដែរណា ចង់និយាយថាឥឡូវអត់តាន់ចេញរាល់ថ្ងៃប៉ុន្តែចេញ ព្យាយាម ព្យាយាមហើយចេញអា clip ខ្លីៗ yes ហ្នឹងហើយ clip អាតែធម្មតាអត់មានលើមួយ in my kitchen ហ្នឹងហើយ អលើ Monica Michael Germany ហ្នឹងហើយ page បាទ ហើយបងប្អូន promotion នេះសប្តាហ៍ទីជាងទៀតទេធម្មតាម្សៅនំ pancake ខ្ញុំបញ្ជាក់ម្សៅទៀតមកកញ្ចប់15000ពីរកញ្ចប់30000 បែក ថ្ងៃ ចាប់ នេះ 45000 ថ្ងៃនេះ3កញ្ចប់30000ធម្មតាបងប្អូន3ក30000បងប្អូនទិញបានតែ2កញ្ចប់ទេណាតែថ្ងៃនេះ3កញ្ចប់បងប្អូនតែ30000រៀល តាំង ទេ បែរដូចជាតិ 30000 បាទ promotion នេះបងប្អូន បាទ យកទៅលក់ដុំក៏ចំណេញដែរ បាទ ហើយបើបងប្អូនយក5កញ្ចប់ ហឹម 5កញ្ចប់50000 5កញ្ចប់50000ហើយបានកូនផ្ទះមួយទៀតខ្ញុំទៅតែនឹកឃើញភ្ញាក់ខ្លួននឹង promotion នេះនៅពេលដែលបងម៉ៃនិយាយថាផ្ទះនេះក៏ធ្លាប់ទៅមើលនៅក្នុងហាងមានដល់156រៀលអញ្ចឹងបើបងប្អូនទិញ5កញ្ចប់តែ50000បានកូនផ្ទះមួយទៀតមានន័យថា មកចាប់តែមួយរៀល មកចាប់តែមួយរៀលទេនេះបងប្អូនអើយនិយាយមែន promotion នេះហើយអើយដូចមិនមិនទេបងម៉ៃអើយ ចឹងអធិស្ឋានបងប្អូនថ្លៃដឹកអត់ free ទេហើយបើទិញបែកកញ្ចប់មានបែររសជាតិបាទចង់បាន5កញ្ចប់ អាចតម្លាក់នៅក្នុងនៅក្នុង comment ឬក៏នៅក្នុង chat បានណាបងប្អូន សម្រាប់រសជាតិទីចង់ក្រោយ ដល់ពេលលឺបងម៉ៃនិយាយថាមកកញ្ចប់មួយរៀលទៅដូចខ្ញុំភ័យហ្នឹងនេះនៅលក់លក់ម៉ូតអីទេនេះ ខាតទេ បងម៉ៃគេថាឲ្យបងម៉ៃ Hello បងម៉ៃ ឈ្មោះអីគេបងឈ្មោះអីចង់ greeting ស្រីណាស់ Hello ស្រីណេតអរគុណដែលបានចូលមើល live យើងណាបាទចង់បាន មិនអរគុណតែស្រីនិតអរគុណ អរគុណបងប្អូន ទាំងអស់ គ្រប់គ្នា representative អូ ហើយ ខេ សូមប្រាប់បងប្អូនទាំងអស់គ្នាបាទចាប់អារម្មណ៍បាទចង់បានសូមតម្លាក់ទីតាំងនៅឡើយហ្នឹងព្រោះ promotion ហ្នឹងល្អតែក្នុង live ហើយ live ជិតចប់ហើយ 10នា តែ ទីទៀតបិទ តែ live 3នាទីទៀត យើងបិទ ចប់ live គឺលែង បាទ មាន promotion ហ្នឹងហើយបងប្អូនធានាថា ប្រាប់ promotion នេះ ហើយ ពិសេសខ្ញុំនិយាយមែនដល់ពេលគិតបូកដកតាមបងម៉ៃទៅគឺអូយភ័យខ្លួនដែរតែការពិតក្រក្នុងចិត្តដំបូងពេលដែល live គឺថាយើងមកដល់ខ្មែរ live ប្រាប់បងប្អូនស្វាគមន៍ប្រាប់បងប្អូនថាយើងមកដល់ខ្មែរហើយចង់មានអីពិសេសជូនបងប្អូន បងប្អូន អញ្ចឹងហើយទៅធ្វើ promotion ឡើង3កញ្ចប់3កញ្ចប់30000 5កញ្ចប់50000ថែមកូនផ្ទះមួយដល់ពេលបងម៉ៃបូកតម្លៃចុះឡើងចុះឡើងបើគិតទាំងថ្លៃផ្ទះទៀតមកកញ្ចប់តែមួយរៀលទេបងប្អូនអញ្ចឹងតែភ័យខ្លួនឯងវិញនេះ ចឹងបងប្អូនណាដែលចូលចិត្តមួយ My Kitchen ដែលចូលចិត្ត pancake របស់មួយ My អាច ទិញ follow stock page ហើយទិញ stock អាច ទុក ទិញ ឲ្យបាន stock ទុកបានមួយឆ្នាំបងប្អូន ចា៎ បាទនេះមានតលេនៅក្រោម ចា៎ ហើយបើយើងអត់ទាន់ហែកមួយឆ្នាំបើហែកអាចតិចជាងហ្នឹងប៉ុន្តែសំខាន់យើង បងប្អូនបាត់តែចិត្ត យើងបាត់តែចិត្តកុំឲ្យស្មោចចូល អញ្ចឹងរួមគ្នាគាំទ្រផលិតផលខ្មែរបងប្អូនញ៉ាំហើយកុំភ្លេចតម្លាក់ feedback ប្រាប់ផង បាទសូមតម្លាក់ feedback ហើយបងប្អូនណាដែលបានលេង pancake challenge មួយ My Kitchen pancake challenge ស្អែកចិន លទ្ធផល លទ្ធផលបាទ មានរង្វាន់ឆ្នាំមួយលានរៀល60ម៉ឺន40ម៉ឺនហើយមានរង្វាន់30នាក់ទៀតបាទ អញ្ចឹងបងប្អូនកុំភ្លេចរួសរាន់ទាំងអស់គ្នា promotion នេះតែបិទ live ហើយដឹងដឹងថ្ងៃណាមាន promotion ទៀតទេ តាំងទេ ព្រមលោកចិត្ត2ឆ្នាំតែ promotion 2ដង ប៉ុន្តែសំខាន់បងប្អូនត្រៀមសិនតែតាយើងឥឡូវនៅខ្មែរយើងមានពេលវេលាច្រើនជាងមុនអាចមានរសជាតិថ្មីឬអាចមានអីផ្សេងថ្មី អាច ទៀត មានអី បាទ ផ្សេងថ្មីទៀតចាឆ្ងាញ់ហើយស្រួលធ្វើទេអូយអរគុណបង អរគុណ លឺចឹង ច្រើន ធ្វើណាស់ អរគុណបាទ ព្រោះពេលដែលចេញធ្វើដំបូងអត់ដឹងថាបងប្អូនអាចទទួលយកម្សៅនំខ្ញុំបានអត់ទេដោយសារអី តែសារ ធ្លាប់តែនៅខ្មែរគឺគេចូលចិត្តញ៉ាំផ្អែមនំអីគឺផ្អែមផ្អែមតែនំខ្ញុំគឺវាអត់សូវផ្អែម បាទ យើងបងប្អូនខ្លះក៏ថាអត់សូវផ្អែមឈ្ងុយចម្លែកអីអញ្ចឹងណាប៉ុន្តែខ្ញុំចង់និយាយថារូបមន្តអាឡម៉ង់ដែលខ្ញុំព្យាយាមធ្វើធ្វើមិនមិនថាបងប្អូនកូនក្មេងគឺអាចញ៉ាំបានដោយសុវត្ថិភាព ញ៉ាំទៅបានសំខាន់យើងចូលចិត្តញ៉ាំផ្អែមដោយមួយម៉ែអាចថែមជាមួយនឹងទឹកស្ករទឹកឃ្មុំទឹកសូកូឡាឬមួយក៏ជាមួយនឹងផ្លែឈើស្រស់អញ្ចឹងវាកាន់តែល្អដែរ កាន់តែល្អហើយ promotion នេះគឺពិសេសណាស់បងប្អូននិយាយមែនខ្ញុំអត់ដែរមានទេហើយដល់ពេលណាធ្វើទៀតទេនេះ តែទៀតប្រហែលមានទៀតគ្រាន់តែពេលចេញរសជាតិថ្មីប៉ុន្តែអាហ្នឹងអាចអាច យូរទៀត យូរ ណា ទៀតបាទ មានទេ ចាអត់គេតិចថា chat អត់ទៅគេ chat ទៅគ្រប់គ្នា អត់បងប្អូនសម្រាប់ការឆ្លើយយឺតយ៉ាវសូមអធិស្ឋានណាគូឆ្លើយទៅគ្រប់គ្នាគាត់ថាយើងឆ្លើយអត់តឥឡូវអ្នកឆ្លើយនេះគឺងើបអង្គុយឈរឆ្លើយឲ្យបងប្អូននេះឈរឆ្លើយហ្មងដោយសារតែឆ្លើយលេងតន់ អញ្ចឹង អញ្ចឹង បាទតម្លាក់ទីតាំងសូមតា address តា លេខទូរស័ព្ទ អស់ហើយ ចា៎ បាទបងប្អូនធ្លាប់កំងអាចផ្ញើ QR អាច បាក់វិញលុយឲ្យបានដែរតែលេខទៅ វា ទៅទាំងអស់ កាន់តែ ហើយ ស្រួល ជា វាកាន់តែលឿន ប៉ុន្តែសម្រាប់បងប្អូនដែលយើងអត់ទាន់ chat ទៅបងប្អូនមិនបាច់ភ័យទេបងពួកយើងនឹងឆ្លើយគ្រប់គ្នាឆ្លើយថ្ងៃនេះអត់ទាន់ស្អែកឆ្លើយទៀតខានស្អែកឆ្លើយទៀតដូចពេលខ្ញុំ live វគ្គមុនអញ្ចឹងបងប្អូនខ្លះក៏ថា chat ហើយអត់ឃើញ reply មិនភ័យបងប្អូនគឺឆ្លើយតអស់3ថ្ងៃ5ថ្ងៃក្រោយក៏ដោយឲ្យតែបងប្អូនពិតជាបាន comment នៅក្នុង live មែនបាន chat មកក្នុងកំឡុងពេល live មែនគឺខ្ញុំឆ្លើយទាំងអស់អត់ឲ្យខ្វះបងប្អូនមួយណាឯងបើសិនជាបងប្អូនថាអីខ្ញុំ comment ដែរ chat ទៅអត់ promotion ឲ្យបងប្អូន screenshot chat មកខ្ញុំមកខ្ញុំនឹងអត់ថែមឲ្យតែអ្នក comment នៅក្នុងកំឡុងពេលខ្ញុំ live ម៉ោង7ម៉ោង8នេះគឺគ្រប់គ្នាអាចឆ្លើយបងប្អូនយឺតប៉ុន្តែនឹងឆ្លើយជួយបងប្អូនគ្រប់គ្នា បាទឥឡូវ ទៅ តែ ជុបជុបទៅចូលមើលមិញនេះមាន promotion អីគេខ្លះសល់តែ9នាទីទៀតទេបងប្អូនខ្ញុំបាត់ live ហើយសល់តែប្រទេសយើងធម្មតាមកកញ្ចប់15000ពីរកញ្ចប់30000ថ្ងៃនេះ promotion ពិសេសគឺ បែកកញ្ចប់តែ30000ទេបងប្អូន 3កញ្ចប់30000 3កញ្ចប់30000ធម្មតា30000បានតែ2កញ្ចប់ទេណាហើយបងប្អូនយក5កញ្ចប់វិញគឺ50000 50000ទេបងប្អូនហើយសម្រាប់ 5កញ្ចប់ 5កញ្ចប់21អ្នកតែកំងមុន ហឹម មានកាពះ free មួយ ចា ទៀតបាទ ចុះបងប្អូនយក5កញ្ចប់បានថែមកូនផ្ទះមួយទៀតតែ50000រៀលណាបានផ្ទះមួយទៀត50000 5កញ្ចប់ហើយបានកូនផ្ទះមួយទៀតបងប្អូនយក3កញ្ចប់គឺ30000រៀលធម្មតា30000បានតែ2កញ្ចប់ទេព្រោះម្សៅនំយើងមកកញ្ចប់15000ចុះ promotion នេះពិសេសណាស់ហើយខ្ញុំ live តែ1ម៉ោងទេ9នាទីទៀតខ្ញុំបិទ live ឯងបងប្អូនចាប់ហើយ ហើយចង់និយាយថាកាលហ្នឹងធ្លាប់ឃើញក្នុងហាងគេលក់ត្រឹម5ទៅ7រៀលព្រោះគុណភាពវាល្អមែនទែនគ្រាន់តែយើងទៀនឆ្លាតយើងបានតម្លៃពិសេស ខ្ញុំឆ្លៃពិសេស ចឹងបើបងប្អូនបូកគិតសិនអាហ្នឹង1 7រៀលហើយ5កញ្ចប់5ផ្ទះមួយបាន50000មានន័យថាមកចាប់តែមួយរៀលទេបងប្អូនអើយ promotion ខ្លាំងសាហាវរយណាបានខ្លាចខាតវិញណា ខ្លាចខាតវិញហើយ បាទហើយសំខាន់អឺនំ pancake បើបងប្អូនចង់ទិញច្រើនតិចអាចទុកយូរដែរបើអត់តន់ហែកអឺអាចទុកមួយឆ្នាំបាទហើយ ចាមានតលេនៅលើហ្នឹង មាន ហើយបងប្អូនមួយវិញទៀតមិនមែនមានតលេនៅលើកញ្ចប់ហ្នឹងមានរបៀបធ្វើប្រាប់បងប្អូនជូនច្បាស់លាស់ដូចគ្នាបងប្អូនមើលទៅរបៀបធ្វើនៅកញ្ចប់នេះក៏បានចូលមកវីដេអូនេះក៏បានដែរហើយខ្ញុំធានាជូនថាបងប្អូនទិញ stock ឥឡូវអត់ខាតទេព្រោះឥឡូវខ្ញុំអត់នៅខ្មែរហើយផ្ទះបាយខ្ញុំធ្វើចិត្តទៅហើយហើយចាំមើលតែផ្ទះបាយខ្ញុំហើយខ្ញុំធ្វើវីដេអូធ្វើមកហូបធ្វើនំបង្ហាញជូនបងប្អូនឲ្យបានច្រើនច្រើនច្រើនព្រោះថាមួយរយៈនេះខ្ញុំអត់តមានពេលបងប្អូនទៅតែមកដល់អញ្ចឹងណាអញ្ចឹង8នាទីទៀតគឺខ្ញុំបិទ live ហើយ promotion នេះគឺចប់ហើយ 3កញ្ចប់30000 5កញ្ចប់50000ថែមបងផ្ទះមួយណាបងប្អូន ហើយសំខាន់វាអត់ផ្អែមពេកក្មេងញ៉ាំក៏បានចាស់ញ៉ាំក៏បានសម្រាប់ក្មេងឲ្យតែមានធ្មេញសុពីញ៉ាំបាន ចា ហើយបងប្អូនណាចូលចិត្តញ៉ាំផ្អែមដោយលម៉ៃថែមជាមួយនឹងទឹកស្ករ ទឹកឃ្មុំទឹកសូកូឡា ទឹកសូកូឡាទឹកកកូកាប់ឬមួយក៏ផ្លែឈើស្រស់វាកាន់តែឆ្ងាញ់បាទឧទាហរណ៍អាចយកចេកហាន់វាហើយដាក់លាជាមួយនឹងអា ជៀនជាមួយហ្មង ជៀនជាមួយហ្មងឆ្ងាញ់ហ្មង គ្នាចា វាឈ្ងុយដោយចេកហ្នឹងឯង ចាអញ្ចឹងបងប្អូនកុំភ្លេច promotion ខ្ញុំសល់តែ7នាទីទៀតទេ សល់ ចា 7 7នាទីទៀតគឺបិទ live ហើយ ហើយបើមានសំណួរអីទៀតអាចសួរបាន អាចសួរបានសំណួរក៏បានដែរ promotion ខ្លាំងពិសេសធ្លាប់មានតែ2 ពីរដងតែលើកហ្នឹងហើយទៅពីរដងឯង ហើយ 5ចាំចាសម្រាប់បងប្អូនដែលយកបងប្អូនបងប្អូនអាចតម្លាក់លេខតម្លាក់ទីតាំងចូលក្នុង page ឲ្យហើយក៏បានបើមិនអញ្ចឹងទេបងប្អូនរងចាំពួកយើង chat ទៅអាច chat ទៅបងប្អូនយឺតបន្តិចប៉ុន្តែនឹងឆ្លើយបងប្អូនគ្រប់គ្នាហើយបងប្អូនបាន comment គឺនឹងទទួលបាន ហើយអធិស្ឋានណែនឹងអត់ free ទឹកទេ អត់ free ព្រោះ ទឹកទេចា កាត់យើង ថ្លៃទឹកគឺអត់ free ទេណាបងប្អូនអធិស្ឋាន បាទចឹងបងប្អូនមានសំណួរអីទៀតអាចសួរយើងទៅតែមកខ្មែរអឺតិចជាង24ម៉ោងមកទៅ នឹង សៀមរាប ហើយបងប្អូនសួរថាតលាក់លេខយកច្រើនបានអត់បានបងប្អូនតែតែក្នុង live ទេសល់តែ5នាទីទៀតទេបើបងប្អូនតលាក់ឥឡូវយក10កញ្ចប់ក៏100000ដែរតម្លៃនេះគឺពិសេសហ្មងមិញទៅតែខាងក្រុមការងារយើងបោះពីយកមកថាមិនបាច់ថែមទេថែមតែ3ទៅ5បានហើយប៉ុន្តែអត់ទេថ្ងៃនេះគឺធ្វើ promotion ឲ្យទៅទាំងអស់ហ្មងបងប្អូន10កញ្ចប់100000 20កញ្ចប់200,000មកកញ្ចប់100,000មកកញ្ចប់100,000ប៉ុន្តែបើយកមកកញ្ចប់អត់100,000ទេណា3កញ្ចប់អត់30000 បាទចាប់តាមពី3កញ្ចប់ ចាប់ពី3កញ្ចប់ ហើយ3កញ្ចប់ 3 មា កញ្ចប់អត់ ន3 30000ចា បាទមានច្រើនជាង3កញ្ចប់ បងប្អូនរើសរសជាតិបាន5កញ្ចប់5កញ្ចប់50000ហើយកូនផ្ទះមួយ បាទ ប៉ុន្តែបើថាមកកញ្ចប់អត់លក់អីណា3កញ្ចប់បាន30000 5កញ្ចប់50000តែបើយក10ក៏100000 20កញ្ចប់200,000ចឹងថ្ងៃនេះបើបងប្អូនដែលថាចង់ទិញយុទ្ធសាស្ត្រលក់តថ្ងៃនេះឱកាសល្អហើយគឺធានាថា promotion នេះពិសេស សល់តែ5នាទី 5នា ទេ ទីទៀតគឺ ព្រោះ ខ្ញុំបាន promotion ហ្នឹងល្អតែក្នុង live បាទ ចាអឺក្នុងសៀមរាបគិតសេវាដែរមិនមែនសេវាបងអាច chat ចូល page បានបងនិយាយមួយក្រុមការងារខ្ញុំផ្ទាល់អញ្ចឹងណាបងអញ្ចឹង promotion 5នាទីទៀតចប់ហើយណាបងប្អូន3កញ្ចប់30000 5កញ្ចប់50000បានកូនផ្ទះមួយ10កញ្ចប់100000ចាគឺតម្លៃគឺមានតែក្នុង live ទេ live ចប់គឺចប់ ครับចឹងបងប្អូនណាចង់បានត្រូវកំងឥឡូវហ្នឹងបើកំងហើយ ដល់ដល់ហើយ5នាទី សូម 5នា តម្លាក់ ទី ទីតាំងសូមតម្លាក់លេខទូរស័ព្ទឲ្យហើយបាទដល់កំងអាចផ្ញើលុយហើយចឹង ហើយលឿនហ្មង កាន់តែលឿនហ្មង ចា បាទកាន់តែស្រួលសម្រាប់ ចាអញ្ចឹងបងប្អូនកុំភ្លេចឯកាន់តែស្រួលសម្រាប់ក្រុមហ៊ុនយើងទៅដូចក្រុមហ៊ុនមានក្រុមហ៊ុនអញ្ចឹង សម្រាប់អី បុគ្គលិក បុគ្គលិក ចាសម្រាប់បុគ្គលិកយើងអញ្ចឹងបងប្អូនកុំភ្លេចណា5នាទីទៀតខ្ញុំបិទ live promotion នេះខ្ញុំធានាថាដែរមានខ្ញុំ promotion ហើយខ្ញុំភ្លេចគឺឯងដែរខ្ញុំខ្លាចតំណាងចែកចាយរងរឿងព្រោះបងប្អូនបងប្អូនគិតមើលរបស់យើងញ៉ាំមកកញ្ចប់15000រៀលគឺយើងវាចំណេញកាក់សេនបងប្អូនដែលធ្លាប់លក់ដូរគឺដឹងហើយរបស់ញ៉ាំយើងអត់មានទៅចំណេញអីដោយរបស់ប្រើប្រាស់គ្រឿង cosmetic អីទេមកកញ្ចប់យើងចំណេញតិចមែនតើអញ្ចឹងហើយបានជា promotion ហ្នឹងគឺវាពិសេសខ្លាំងណាស់តម្លៃនេះគឺសឹងថាបងប្អូនទិញយកទៅលក់តពេលខ្លះបានតម្លៃប៉ុណ្ណឹងផងខ្ញុំនិយាយមែនតម្លៃនេះគឺតម្លៃសឹងថាក្រោមបាត់តារាងអស់បំផុត ក្រោមបាត់តារាងអស់បំផុតតែប៉ុណ្ណេះ បាទចឹងបានបាន promotion តែ1ម៉ោងទេបងប្អូន ចា ចឹងបាទចង់បានកំងឥឡូវទៅ ចា welcome promotion បាទ ចឹងបងប្អូនចង់បាន chat ចូល page ណា3កញ្ចប់30000 5កញ្ចប់50000តែខ្ញុំអត់ free សេវាទឹកទេសេវាទឹកគឺអត់ free ទេហើយ4នាទីទៀតគឺខ្ញុំបិទ live គឺចប់ promotion ហើយបងប្អូនណាចប់ promotion ហើយ ហើយបងប្អូនណាដែលចូលចិត្តមួយ My Kitchen ហើយអត់ទាន់ follow page complete follow complete follow តិច ចា៎ ទៀតអាចមានរសជាតិថ្មីឬអាចមានអី អី ផ្សេង ថ្មីទៀតជួយបងប្អូនមានហ្គេមមានអីលេងទៀតទៅឆ្នាំ9ទៀតទៅនេះ អាចមាន ទៅ ហ្គេ ទៅ ម ធ្វើ ទៀត ទៅទៅធ្វើ challenge នេះឈ្នះលេខ1បាន1លានលេខ2បាន60ម៉ឺនរៀលលេខ3បាន40ម៉ឺនរៀលថ្ងៃស្អែកប្រកាសអ្នកឈ្នះឲ្យបងប្អូនណាខ្លះបានចូលរួមលេង challenge ចាំមើលទាំងអស់គ្នានៅថ្ងៃស្អែកណា បាទហើយបងប្អូនដែលទិញ5កញ្ចប់ឬក៏តាប់ចង់សួរថាទុកយូរបានអត់បានបងប្អូនបាទបានទុកបានមួយឆ្នាំគត់ នេះមានតលេហើយសំខាន់យើងអត់ទាន់ហែកវាបើហែក បើឯងខ្លាចថាបងប្អូនបិទអត់ចិត្តកັບអត់ចិត្តខ្ញុំខ្លាចថាវាស្មោចចូល ប៉ុន្តែនិយាយតាមត្រង់ហ្នឹងណាគេទុកវាមួយឆ្នាំហ្នឹងចូលមិនដល់អស់ហើយញ៉ាំអស់ញ៉ាំជាមួយបងប្អូនញ៉ាំមួយគ្រួសារមួយ ខ្ញុំនិយាយ ផ្លែអស់ហើយ ហើយមកមកនិយាយតាមត្រង់អីដែលមកមកសប្បាយចិត្តរំភើបជាងគេបងប្អូនខ្លះក៏ទិញយកទៅធ្វើឲ្យកូនគាត់ញ៉ាំគាត់ថាកូនគាត់ញ៉ាំម្ដងហើយទាញញ៉ាំទៀតម្ដងហើយទាញញ៉ាំទៀតអត់មានដាក់អីទេបងប្អូនដាក់តែក្តីស្រឡាញ់ធ្វើចេញពីក្តីស្រឡាញ់របស់ម៉ាក់បងម៉ៃធ្វើឲ្យបងម៉ៃ ធ្វើឲ្យបងម៉ៃ ប្រាប់ តាំងពី ខ្ញុំ បងម៉ៃនៅក្មេង តាំងពីបងម៉ៃអាយុប្រហែល2 3ឆ្នាំ ពី3ឆ្នាំ ចាំមើលម៉ាក់ក្មេងខ្ញុំមកលេងខ្ញុំចាប់គាត់ថតវីដេអូសម្ភាសរឿងប្រវត្តិ pancake នឹងហ្មងខ្ញុំនិយាយមែនខ្ញុំនឹងសូកប៉ាន់គាត់ឲ្យគាត់ចូលវី តែ ដេអូ មុននឹង ខ្ញុំ ហោះមកសុំម៉ាក់ មេធ្វើ pancake ទៀតចាអញ្ចឹងបងប្អូនអញ្ចឹងបានថា pancake នេះគឺវាជារូបមន្តគ្រួសារបងម៉ៃមកតាំងពីដើមមកហើយអញ្ចឹងអ្នកខ្លះគឺគាត់ថាគាត់សើចខ្ញុំដែរ រូបមន្តតាមគឺរូបមន្តម៉ាក់ក្មេកហើយយើងយើងលាជាមួយសូកូឡាជាមួយនឹងផាន់ដាន តែបងប្អូនថាដឹងទេព្រោះអីខ្ញុំមិនអាចងាយសូវថតម៉ាក់ក្មេកទេម៉ាក់ក្មេកខ្ញុំគឺគាត់មនុស្សចូលចិត្តធ្វើខ្លួនស្អាតស្អាតប៉ុន្តែមួយថ្ងៃណាអត់ស្អាតអត់ឲ្យថតទេគាត់ខ្មាស់បងប្អូនតោះតែថ្ងៃខ្លះចឹងទៅគាត់ថាថ្ងៃ ខ្លះក៏តាំងថតមកថ្ងៃនេះថតមកអញ្ចឹងណាប៉ុន្តែគាត់អត់សូវចូលចិត្តថតទេមកក្មេកខ្ញុំ ចង់ប្រាប់ពី promotion ម្ដងទៀត 2នាទីចុងក្រោយ promotion ថ្ងៃនេះ promotion ពិសេសមកកញ្ចប់តែ10000រៀល អត់មានមកកញ្ចប់ទេមកកញ្ចប់អត់លក់ទេ OK ធម្មតាមកកញ្ចប់15000ពីកញ្ចប់80000ប៉ុន្តែណែនេះបែកកញ្ចប់80000ដូចគ្នាអញ្ចឹងមានន័យថា free មួយ 3កញ្ចប់ធម្មតា2កញ្ចប់30000ថ្ងៃនេះ3កញ្ចប់30000 5កញ្ចប់50000បងប្អូនដែល comment តាន់បានកូនផ្ទះមួយទៀតណា5កញ្ចប់50000បានកូនផ្ទះមួយទៀត promotion គឺសល់1នាទីទៀតចាប់ហើយ1នាទីគឺចាប់ហើយ2កញ្ចប់អត់មាន promotion ទេណាបង3កញ្ចប់អត់មាន promotion បងសល់តែ1នាទីទេខ្ញុំបិទ live ណា3កញ្ចប់30000 5កញ្ចប់50000បងប្អូនបានថែមកូនផ្ទះមួយទៀត comment ឥឡូវ បងប្អូនណាចង់បានកំងឥឡូវហ្នឹង មកឥឡូវបិទ live ហើយ1ម៉ោងហើយខ្ញុំ live promotion តែ1ម៉ោងឯងអញ្ចឹងចប់ promo បិទ live គឺលេងមាន promotion ហ្នឹងណា3កញ្ចប់30000 5កញ្ចប់50000ចា 5កញ្ចប់ថែមកទាំងមួយបានអសល់បាទ ចាបើ អ សិន ធិស្ឋាននៅនឹងសេវាតែអត់ថ្លៃអត់ free អត់ free សេវាដឹកទេ3កញ្ចប់30000 5កញ្ចប់50000ថែមកូនផ្ទះមួយសល់1នាទីទៀតទេបងប្អូនអើយ កំងឥឡូវហ្នឹងបាទចង់បាន បង ប្រូ ប្អូនចាចិត្តផុត promotion ហើយផុតហើយគឺផុតហើយមានទៀតទេ ចិត្តផុតហើយ ថ្ងៃមាន promotion ទៀតលុះត្រាតែយើងមានរសជាតិថ្មីណាបងប្អូនចាំបងប្អូនចង់បានតែលាក់ឥឡូវបានចា3កញ្ចប់30000 5កញ្ចប់50000ថែមកូនផ្ទះមួយទៀត promotion អូចាប់ហើយ អូចាប់ហើយបងប្អូនចាប់ហើយ promotion អរគុណបងប្អូ អរគុ ន ណច្រើនបងប្អូនដែល ចា៎ បានមើលយើងដែលបានកំងហើយចង់និយាយថាបងប្អូនណាដែលបានលេង pancake challenge pancake challenge មួយ my kitchen ថ្ងៃស្អែកគឺយើងនឹងប្រកាសអ្នកឈ្នះហើយចា បាទ ចា OK ចឹងបងប្អូនអរគុណមែនតើដែលតែងតែស្រឡាញ់គ្រប់គ្រងចូលចិត្តពួកខ្ញុំអរគុណបងប្អូនដែលតែងតែ comment ថាសប្បាយចិត្តដែលពួកខ្ញុំមកនៅខ្មែរអីវិញខ្ញុំក៏សប្បាយចិត្តខ្ញុំក៏រំភើបដូចគ្នាឥឡូវពួកខ្ញុំមកដល់ខ្មែរដោយសុវត្ថិភាពហើយជួបគ្នាជាមួយនឹងវីដេអូថ្មីថ្មី content ថ្មីថ្មីជាច្រើនទៀតធានាថាប្លែកចឹងអរគុណបងប្អូនដែលតែងតែស្រឡាញ់គ្រប់គ្រងសូម្បីតែ More and My Kitchen ក៏នឹងមានអ្វីថ្មីជូនបងប្អូនដូចគ្នា បាទ អរគុណបងប្អូនដែលតែងតែស្រឡាញ់ចូលចិត្តហើយបងប្អូនដែល comment មិនថាពួកខ្ញុំឆ្លើយតបយឺតមិនថាអីទេបងប្អូននឹងបាន promotion គ្រប់គ្នា បាទ អាចឆ្លើយតបបងប្អូនយឺតក៏ប៉ុន្តែឲ្យតែ comment គឺបាន promotion នឹងគ្រប់គ្នាដែលបងប្អូន comment ក្នុងចន្លោះម៉ោង7ទៅម៉ោង8ហ៎បងប្អូន បាទ គឺយើងនឹងឆ្លើយតបឲ្យអស់គ្រប់គ្នាដឹងតែបានគ្រប់គ្នាអត់ឲ្យបងប្អូនអត់ទេប៉ុន្តែបើសិនជាមានការឆ្លើយតបយឺតយ៉ាវខ្ញុំអធិស្ឋានទុកមុនព្រោះពេលដែល live promotion អញ្ចឹងបងប្អូនដឹងស្រាប់ហើយ chat យើងគឺផ្ទុះអញ្ចឹងអ្នកឆ្លើយយើងគឺគាត់ឆ្លើយអត់តាន់ទេអ្នកអង្គុយគឺគាត់ក្រោកឈរឲ្យនេះខ្ញុំនិយាយមែនណា background ហ្នឹង សូម្បីតែម៉ាក់ខ្ញុំអីគឺមកអង្គុយជួយមើលជួយរៀបអស់ហើយអញ្ចឹងអធិស្ឋានបើសិនជាមានការយឺតយ៉ាវប៉ុន្តែបើសិនជាបងប្អូនដែលបាន comment គឺនឹងបាន promotion គ្រប់គ្នាអរគុណបងប្អូន អរគុណច្រើន ចា ហើយអឺ មានអីទៀត អត់អីបាទបាទចាប់អារម្មណ៍ពីមួយ my kitchen ជួយអឺ ជួយ follow page follow page ព្រោះអីពីទៀតអាចមានរសជាតិថ្មីអាចមានអីផ្សេងថ្មីទៀត ចាអរគុណបងប្អូនដែលគ្រប់គ្រងពួកយើងក៏ដូចជាគ្រប់គ្រងផលិតផលខ្មែរអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តថ្ងៃនេះគឺ live តែប៉ុណ្្នឹងឯងបងប្អូនអើយត្រូវទៅផ្សារសិននេះអត់តមានម្ហូប នោះបងម៉ៃអើបងម៉ៃដប់ទៅផ្សារផ្លែតសិនខ្ញុំអត់តមានម្ហូបទេមិនអត់តបានទៅផ្សារណាមិនបញ្ញាប់ពេក អត់អី តែអញ្ចឹងអរគុណបងប្អូនសូមជម្រាបលា អរគុណច្រើន អាប៉ុចបិទ live ឲ្យខ្ញុំបន្តិច bye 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 ចុចអា finish yes finish នេះខាងស្ដាំ